បាទអញ្ចឹងជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទដែលកំពុងតែចូលរួមជាមួយខុសរបស់យើងមេរៀនទី4អញ្ចឹងសប្តាហ៍នេះយើងសប្តាហ៍ទី3ហើយហើយសប្តាហ៍ទី4គឺជាសប្តាហ៍មួយដែលយើងរៀនជាមួយគ្នាផ្ទាល់ហើយលើកថាដោយសាលាគេរៀបសង្ក្រានផងអញ្ចឹងសង្ឃឹមថាបានទៅចូលរួមទាំងអស់គ្នាបាទ មកខោះយើងជួបគ្នាផ្ទាល់ម្ដងអញ្ចឹងឆ្លៀតទៅទាំងអស់គ្នាដើម្បីបានជួបជុំគ្នាម្ដងចាត់ទុកថាដូចជាយើងជួបជុំគ្នាដើម្បីបើកវគ្គហើយមួយទៀតមេរៀនទី5មេរៀនចុងក្រោយគឺជាមេរៀនមួយដែលយើង Prolong Final ផងហើយអញ្ចឹងយើងអាចបានតារៀន Zoom ទេហើយគាត់អាចបាន Record ទុកដែរអញ្ចឹងយើងលើកទឹកចិត្តលោកគ្រូទាំងអស់គ្នាអ្នកគ្រូទាំងអស់គ្នាជើញចូលរួមយើងបានផ្ទាល់ជាមួយគ្នា ដើម្បីយើងเตรียมខ្លួនបានល្អក្នុងការប្រឡងបាទអញ្ចឹងឥឡូវយើងចូលទៅដល់មេរៀនទី4របស់យើងសិនអញ្ចឹងមេរៀនទី4នេះយើងនិយាយអំពី implementing change មានន័យថានិយាយអំពីការអនុវត្តការផ្លាស់ប្ដូរ អញ្ចឹងការពីមេរៀនមុនយើងនិយាយអំពីដំណើរការនៃការផ្លាស់ប្ដូរទាំង9ចម្ភិនរួចហើយចម្ភិនទី1ធ្វើអីចម្ភិនទី2ធ្វើអីអញ្ចឹងយើងបានដឹងពីដំណើរការរួចហើយឥឡូវយើងចូលមកដល់ការអនុវត្តការផ្លាស់ប្ដូរម្ដងអញ្ចឹងគេកំណត់ផែនការកំណត់អីហើយហើយគេត្រូវតែអនុវត្តអញ្ចឹងតើការអនុវត្តការផ្លាស់ប្ដូរនេះគេធ្វើបែបណាអញ្ចឹងតោះយើងទៅសិក្សាទាំងអស់គ្នាអញ្ចឹងមេរៀនដែលយើងត្រូវរៀននៅក្នុងមេរៀនទី4នេះគឺយើង នឹងរៀន12 communicating chain តាក់ទងជាមួយនឹងការទំនាក់ទំនងការផ្លាស់ប្ដូរមួយ Tiếp យើងនឹងរៀន12 five ws of communication បាទការប្រស័យទាក់ទងដោយប្រើប្រាស់ five w ទាំង5ហ្នឹងមានអីខ្លះបាទអឺចំណុចបន្ទាប់យើងនឹងរៀន12 ways to communicating chain អឺវិធីសាស្រ្តរីកូអឺម ෂ ូបាយផ្សេងផ្សេងដើម្បីធ្វើការតំណតំណងការផ្លាស់ប្ដូរអញ្ចឹងដើម្បីធ្វើការផ្លាស់ប្ដូរយើងប្រើវិធីសាស្រ្តនេះខ្លះម ෂ ូបាយខ្លះអឺជន្ទលទី4យើងនឹងរៀនអំពីអឺភ្នាក់ងារនៃការផ្លាស់ប្ដូរអញ្ចឹងអាកន្លែងជន្ទលនេះលោកគ្រូចាំបានភ្នាក់ងារនៃការផ្លាស់ប្ដូរយើងមានប្រមាណអ្នកណាខ្លះដែលយើងចាត់តុកថាជាភ្នាក់ងារនៃការផ្លាស់ប្ដូរលោកគ្រូណាអាចអាចឆ្លើយបាន បាទអ្នកណាអាចឆ្លើយបានព្រោះយើងថ្ងៃមុនយើងនិយាយពីភ្នាក់ងារនៃការផ្លាស់ប្ដូរនឹងគឺជាបុគ្គលមួយដែលជាកាតាលីករក្នុងការជំរុញនឹងគ្រឹះប្រព័ន្ធការផ្លាស់ប្ដូរអញ្ចឹងអ្នកណាខ្លះដែលយើងចាត់ទុកថាជាភ្នាក់ងារនៃការផ្លាស់ប្ដូរបាទលោកគូណាអាចឆ្លើយបានអ្នកណាខ្លះដែលយើងចាត់ទុកថាជាការផ្លាស់ប្ដូរលោកសុវណ្ណបានបានបានរៀនទេតាំងមុន បាទដូច្នេះទទួលបានណាលោកគ្រូបានលោកគ្រូបានបាទអង្ដអាភ្នាក់ងារនៃការផ្លាស់ប្ដូរអ្នកណាខ្លះយើងអាចចាត់ទុកថាជាភ្នាក់ងារការផ្លាស់ប្ដូរអឺភ្នាក់ងារក្នុងការផ្លាស់ប្ដូរខ្ញុំបាននិយាយនេះវាប្រហែលចាំតែអានឹងថាតាំងពីផ្នែកលើរហូតមកបាទអញ្ចឹងមានអ្នកគ្រប់គ្រង បាទមានអ្នកគ្រប់គ្រងអ្នកគ្រប់គ្រងហ្នឹងគឺគ្រប់ลําดับឋានៈពី manager middle manager ហើយនិង lower manager អញ្ចឹងអ្នកហ្នឹងក៏គេហៅថាភ្នាក់ងារនៃការផ្លាស់ប្ដូរដែរអ្នកគ្រប់គ្រងហ្នឹងទី2យើងនិយាយថាពួក consultant បាទពួក advisor ពួកអ្នកដែលយើងជួលគាត់មកប្រឹក្សាយោបល់គាត់ក៏ជាភ្នាក់ងារនៃការផ្លាស់ប្ដូរមួយដែរគាត់ជាបុគ្គលមួយដែលអាចផ្លាស់ប្ដូរអង្គភាពបានដែរ គាត់ជួយផ្ដាល់យុទ្ធសាសយុបលទៅយើងអាចផ្លាស់ប្ដូរបានហើយមួយទៀតត定ជាមួយបុគ្គលិកឯកទេស specially បាទបុគ្គលិកឯកទេសហ្នឹងក៏អឺគាត់មានតួនាទីអាចក្នុងការធ្វើការផ្លាស់ប្ដូរបានដែរអញ្ចឹងយើងនឹងរៀនលម្អិតនៅជាមួយនឹងការអនុវត្តការផ្លាស់ប្ដូរនឹងតើក្នុងនាមជាឆេង agent ជាភ្នាក់ងារនៃការផ្លាស់ប្ដូរត្រូវជាបុគ្គលបែបណាចំណុចបន្ទាប់មកទៀតយើងនឹងរៀនអំពីអឺ ការកសាងការគ្រប់គ្រងឬក៏ការបង្កើតការគ្រប់គ្រងដើម្បីការផ្លាស់ប្ដូរអញ្ចឹងចំណុចទាំងអស់នេះទាំង communication ទាំង change agent ទាំង building support ទាំងអស់ហ្នឹងត្រូវតែអនុវត្តបាទត្រូវតែអនុវត្តការផ្លាស់ប្ដូរទោះតែ bill support for change ហ្នឹងវាថាការកសាងការគ្រប់គ្រងការបង្កើតការគ្រប់គ្រងសម្រាប់ការផ្លាស់ប្ដូរនឹងឲ្យល្អបានអាចយើងអនុវត្តការផ្លាស់ប្ដូរបានមួយទៀតយើងចេះ នឹងរៀនអំពីការចាត់ចែងឬក៏ការផ្ទេរការងារបាទការចាត់ចែងការផ្ទេរការងារព្រោះការផ្លាស់ប្ដូរมันអាចធ្វើតែ manager បានទេมันអាចធ្វើតែភ្នាក់ងារនៃការផ្លាស់ប្ដូរបានទេអញ្ចឹងទោះតែយើងចេះចាត់ចែងយើងចេះផ្ទេរសិតទៅឲ្យគេទៅការផ្លាស់ប្ដូរយើងបានបានសម្រាប់ 목ទៀតយើងចេះប្រោរប្រាសធនធាន allocating resources មានថាការចាត់ចែងការបែងចែកឬក៏ការប្រោរប្រាសធនធាននឹងទាំងអស់ហ្នឹងហើយធនធាននៅក្នុងអង្គភាពរបស់យើងយើងបានដឹងហើយមានធនធានមនុស្សធនធានហេដ្ឋារចនាសម្ព័ន្ធធនធានបច្ចេកវិទ្យាហើយនិងធនធានសម្ភារៈហើយជំនួយបន្ទាប់យើងនឹងរៀនអំពី leading change មានថាការដឹកនាំការផ្លាស់ប្ដូរអញ្ចឹងទាំងអស់ហ្នឹងត្រូវតែមាន leadership បាទមានលីទឺស៊ីទេបាទជាដូរគេអត់បានទេព្រោះអត់មានអ្នកដឹកតរគោលដៅតំទៀតយើងនឹងរៀនអំពី motivating chain អឺការលើកទឹកចិត្តក្នុងការផ្លាស់ប្ដូរការចម្រុញទឹកចិត្តក្នុងការផ្លាស់ប្ដូរតើមានស្អីខ្លះ motivate គេបាទដើម្បីឲ្យអឺបុគ្គលិកនៅក្រៅមក꽌ឬក៏ពាភាកីពាក់ព័ន្ធដែលជា stakeholder របស់យើងនឹងគាត់អឺគាត់មានច័ន្ទទេក្នុងការផ្លាស់ប្ដូរដូចគេនិយាយថា បើប្រើគោឲ្យចេះស៊ីស្មៅចុះយើងប្រើមនុស្សតើយើងមានស្អីមក motivate គាត់ហើយស្ទើរតែក្រុមមេរៀនយើងនឹងរៀនអំពី resistant to change ឧបសគ្គនៃការផ្លាស់ប្តូរតើនៅពេលដែលយើងអនុវត្តការផ្លាស់ប្តូរហ្នឹងទៅតើអ្វីខ្លះដែលជាឧបសគ្គនាំឲ្យយើងពិបាកនៅក្នុងការផ្លាស់ប្តូរដែលយើងហៅថា resistant resistant មួយទៀតយើងនឹងរៀនអំពី pitfalls in change <muchas> in change management project រៀនអំពីថាចំណុចបរាជ័យមួយចំនួនដែលធ្វើឲ្យយើងបរាជ័យនៅក្នុងការគ្រប់គ្រងក្នុងការផ្លាស់ប្ដូរតើវាមានចំណុចបរាជ័យខ្លះ ហើយយើងដឹងអំពីឧបសគ្គនៃការផ្លាស់ប្ដូរយើងដឹងពីចំណុចនៃការបរាជ័យក្នុងការផ្លាស់ប្ដូរនឹងហើយបន្តមកទៀតយើងរៀនអអំពី Managing Resistance មានថាការគ្រប់គ្រងឧបសគ្គនៃការផ្លាស់ប្ដូរនឹងតើយើងគួរគ្រប់គ្រងបែបម៉េចពោះធ្វើអីក៏តែងតែមានឧបសគ្គអញ្ចឹងតើយើងចេះគ្រប់គ្រងវាដោយរបៀបណាអូខេនេះគឺជាចំណុចសំខាន់សំខាន់នៅក្នុងមេរៀនរបស់យើងបាទនៅក្នុងមេរៀនរបស់យើង អ uh, ឺដ <choropter> <bolog cycles> ែលយើងត្រូវរៀននៅក្នុងមេរៀនទី4នេះអញ្ចឹងកុំអោយខាត់ពេលវេលាយូរអឺខ្ញុំនឹងចូលទៅមេរៀនរបស់យើងតែម្ដងបាទតទៅទៅនឹង Communication Communication បាទអញ្ចឹងតោះយើងចូលទៅ Communication Chain ការផ្លាស់ប្ដូរការផ្លាស់ប្ដូរតੈតតងការប្រសើរតំណងក្នុងការផ្លាស់ប្ដូរតាមកពិតទៅ Communication អឺយើង យើងបកប្រែថាមិនមែនការតំណាក់តំណងហើយជាស្ដែងទៅយើងបកប្រែថាការប្រឆ័យតទងបាទ communication នេះណាបាទ communication បកប្រែថាការប្រឆ័យតទងមិនត្រូវតាមប្រឆ័យតទងបាទហើយការតំណាក់តំណងនោះគឺភាសាអង់គ្លេសគឺ relation relationship អាហ្នឹងបានការតំណាក់តំណង តែយើងបកកឡុងមកបកខុសគ្រប់គ្នាហ្នឹងការតំណៈតំណងនេះហើយនឹងការប្រសើរទំនាក់ទំនងនេះគឺខុសគ្នាត្រង់អីគេបើសិនពី relation relationship ដូចជាពី relative អញ្ចឹងណា relative សាច់ញាតិតំណៈតំណងបែបសាច់ញាតិបែបស្អិតរមួតគូសងសាដូចគេដាក់ក្នុង Facebook រិសិទ្ធ relationship ជាមួយអ្នកណាជាមួយហានីគេអាហ្នឹងគេតំណៈតំណងស៊ីជ្រើវបាទ តើបើតំណៈតំណងរបស់យើងធម្មតាការធ្វើការនៅក្នុងក្រមហ៊ុនការប្រស័យទាក់ទងពីផ្នែកមួយទៅផ្នែកមួយពីនយុកដ្ឋានមួយទៅនយុកដ្ឋានមួយពីបុគ្គលមួយទៅបុគ្គលមួយបាទពីអង្គភាពមួយទៅអង្គភាពមួយអាហ្នឹងគេប្រើថាការប្រស័យទាក់ទង communication អូខេអញ្ចឹងនៅក្នុងចំណុចនេះមានន័យថាតើការផ្លាស់ប្ដូរយើងត្រូវតែមាន communication ឲ្យខ្លះបាទអញ្ចឹងយើងទៅមើលទៅអ្នកគ្នាពីព្រោះ បើសិនជាយើងចង់ធ្វើការផ្លាស់ប្ដូរហើយយើងអត់មាន communication ជាមួយនឹងភ្នាក់ងារពពន់ទេតើយើងផ្លាស់ប្ដូរដោយរបៀបណាអូខេយើងធ្វើតែឯងកើតទេហើយគេគ្រប់គ្រងទេបើគេអត់គ្រប់គ្រងប្រហុសគឺទៅមិនអាចចឹងតោះតើយើងចេះ communication communication របៀបម៉េចនៅក្នុងនេះ គេនិយាយថា make sure that all aspects of a change plan are communicated as soon as possible to everyone affected មានន័យថាមកគេនិយាយថាត្រូវតែប្រកាសថារាល់ផ្នែកគណិតរបស់យើងនៅក្នុងការផ្លាស់ប្ដូរនៅក្នុងការធ្វើ ophane ការផ្លាស់ប្ដូរហ្នឹងគឺត្រូវបានតំណតំណងទៅដល់ក្របបុគ្គលិកទាំងអស់តាមដែលអាចធ្វើទៅបានចង់មានន័យថាត្រូវតែឲ្យគេដឹង ពី concept របស់យើងពីផ្នត់គំនិតរបស់យើងចង់ធ្វើម៉េចឲ្យម៉េចដើម្បីឲ្យគេយល់បើសិនបើយើងនិយាយលុំលុំឲ្យប្រាប់ឲ្យគេដូរទៅតាមអ្វីដែលយើងចេះតើនិយាយហ្នឹងគេអត់ដឹងពីគោលបំណងហ្នឹងហើយយើងត្រូវប្រាប់គេតែម្ដងបើជាម្នាក់ម្នាក់អាចធ្វើតាមទេអញ្ចឹងហើយកន្លែងហ្នឹងឲ្យគេត្រូវថាត្រូវធ្វើម៉េចនេះ communicate it ត្រូវតែប្រស្រាយតពងត្រូវតែបង្ហាញ aspect plot គណិតរបស់យើងចង់ដូរហ្នឹងអាផានការនៃការផ្លាស់ប្តូរធ្វើអីខ្លះណាចង់បានអីទៅឲ្យ everyone ទៅឲ្យបុគ្គលិកដែលពាក់ព័ន្ធហ្នឹងដើម្បីជាព័ត៌មានឲ្យគាត់ទទួលបានដើម្បីគាត់បានត្រៀមខ្លួននៅក្នុងការផ្លាស់ប្តូរឆ្នាំក្រោយលោកគ្រូចង់បានអីបាទអ្នកគ្រូចង់បានអីក្រុមហ៊ុនយើងចង់បដូររបៀបម៉េចត្រូវឲ្យពួកគាត់ដឹង បាទដើម្បីគាត់បានត្រៀមខ្លួនតាំងពីឆ្នាំចាស់ទៅជាទូទៅបើស្អងគេធ្វើនៅក្នុងឆ្នាំឆ្នាំ2024អញ្ចឹងនៅក្នុងខែ10ខែ11គេត្រូវឲ្យបុគ្គលិកនឹងដឹងហើយថាឆ្នាំក្រោយយើងនឹងមានស្អីថ្មីបាទហើយពេលខ្លះគេតែងតែធ្វើការប្រជុំប្រចាំឆ្នាំអញ្ជើញបុគ្គលិកគ្រប់សម្រាប់ឋានៈទាំងអស់នឹងគេអាចបង្កើតជា staff work so ឬក៏ staff retreat ហើយគេប្រជុំបង្ហាញពីអ្វីដែលត្រូវធ្វើនៅឆ្នាំក្រោយនឹងហើយ បាទដើម្បីឲ្យគាត់ដឹងហើយគាត់បានត្រៀមខ្លួនអញ្ចឹងរឿងនោះអត់ដល់កើតឡើងទេប៉ុន្តែគេព្រោះតែឲ្យបុគ្គលិកបានដឹងមុនបន្ទាប់មកទៀត clear concise communications about the need of change the vision and the change process pave the way for understanding and acceptance មានន័យថាយើងត្រូវតែតំណតំណឲ្យបានច្បាស់បាទយកផ្ដោតការតំណតំណនោះឲ្យបានច្បាស់ អំពីតម្រូវការនៃការផ្លាស់ប្តូរទស្សនវិស័យដែលយើងចង់បានហើយនឹងការត្រាចផ្លូវឬក៏ដំណើរការនៃការផ្លាស់ប្តូរនឹងឲ្យវិធីសាស្ត្រនៃការផ្លាស់ប្តូរនឹងបាទដើម្បីឲ្យបុគ្គលិកទាំងអស់នឹងគាត់បានយល់ឲ្យគាត់ acceptance មានថាគាត់ទទួលយកបាទអញ្ចឹងត្រូវតែនិយាយឲ្យច្បាស់ច្បាស់ប្រមាណចំណុចហើយយើងបាននិយាយឯពី Goal ដើមនៃការដាក់ Plan របស់យើង Goal របស់យើងរបៀបដាក់ឲ្យវា smart ឲ្យអីនឹងឲ្យច្បាស់បែបបែបនឹង អញ្ចឹងយើងបានរៀននៅក្នុងមេរៀនមុនហើយដើម្បីឲ្យបុគ្គលិកគាត់បានយល់ឲ្យគាត់ acceptance បាទឲ្យគាត់ accept អញ្ចឹងនេះគឺជាអវ័យដែលយើងត្រូវត្រូវធ្វើអញ្ចឹងមេរៀនរបស់យើងគឺនិយាយអំពី implementing change ការអនុវត្តការផ្លាស់ប្ដូរអញ្ចឹងអវ័យដែលយើងត្រូវអនុវត្តដំបូងគឺយើងត្រូវតែបង្កើតដំណាក់ដំណងឲ្យបានឲ្យបុគ្គលិកនឹងបានយល់ពីអវ័យដែលយើងចង់បានពីដំណើរការដែលយើងចង់ធ្វើអូខេនេះជា ចំណុចទី1បើតាំងកពិតយើងត្រូវលេងហ្គេមបើសិនជាយើងជាប់នៅក្នុងថ្នាក់យើងលេងហ្គេមមួយហើយយើងឆ្លត់បញ្ចាំងពីការប្រឆ័យតតងបាទឥឡូវយើងចូលទៅចំណុចអនុវត្តទៅលើការប្រឆ័យតតងក្នុងម្ដងដែលបន្តែគេឲ្យយើងប្រើវិធីសាស្ត្រ5 Ws បាទគឺតតងទៅនឹង W ទាំង5ដែលគេតាំងតែប្រើប្រាស់នៅក្នុងការប្រឆ័យតតង អញ្ចឹងអឺគេនិយាយថាអឺ W W ទាំង5ហ្នឹងគឺជាធាតុសំខាន់សំខាន់នៅក្នុងអឺកម្មវិធីឬក៏ក្នុងគម្រោងនៃការផ្លាស់ប្ដូរមួយអញ្ចឹងតើ W ទាំង5ហ្នឹងមានអីខ្លះទី1គឺ who should be toned តើអ្នកណាដែលយើងគួរតែប្រាប់អញ្ចឹង W ទី1ហ្នឹងគឺយើងត្រូវសួរថាតើអ្នកណាដែលយើងគួរប្រាប់បាទគួរប្រាប់តើអ្នកណាខ្លះអញ្ចឹងរឿងខ្លះ អឺមិនយើងនិយាយឲ្យត្រូវបាហាញទៅដល់ everyone ប៉ុន្តែ everyone ហ្នឹងមិនមែនក្រុម everyone គាត់អឺគាត់ចូលរួមមកក្នុងការផ្លាស់ប្ដូរនឹងដែរទេអញ្ចឹងយើងត្រូវមើលតើអ្នកណាខ្លះដែលយើងគួរប្រាប់អំធហោជូការរឿងខ្លះរឿងអនាម័យរឿងសន្តិសុខអីគាត់មិនទៅតោងជាមួយកិច្ចការហ្នឹងទេអញ្ចឹងបើចាំអញ្ជើញគាត់មក involve ក៏បានដែរអញ្ចឹងគេត្រូវមើលតើអ្នកណាដែលដែលដែលយើងគួរប្រាប់សំណួរទី1 ចឹងអាចអាចយើងប្រាប់ហ្នឹងហើយដែលយើងគួរប្រាប់ហ្នឹងគេហៅថា communication นาะអឺ W ទី2 when should they be told តើយើងគួរប្រាប់តើការពួកគាត់នៅពេលណាដូចខ្ញុំនិយាយអញ្ចឹងមាញ់គេប្រាប់ជាទូទៅបើសិនជាផែននៅក្នុងការផ្លាស់ប្ដូរអង្គភាពអីមួយបើសិនជាគេធ្វើផានការប្រចាំឆ្នាំ2024ចង់ផ្លាស់ប្ដូរអីហ្នឹងប្រហែលជាខែ10ខែ11ឬខែ12ហ្នឹងគេចាប់តាមប្រាប់ហើយបាទគេប្រាប់ហើយ ក៏ឲ្យឧទោថា plan 2024ដល់ខែ10 2024បានប្រាប់ហើញសួតតែ2ខែបាទថាគូដៅយើងចង់បានអីអញ្ចឹងវាយឺតពេលអញ្ចឹងត្រូវគិតថាតើពេលណាគួរប្រាប់ឲ្យលៃលកខ្លួនឯងទៅតើប្រើពេលប៉ុណ្ណានឹងប្រាប់គាត់ប៉ុណ្ណានឹងរយៈពេលប៉ុណ្ណាអាចអនុវត្តការផ្លាស់ប្ដូរយើងបានអត់ជាការប្រាប់ភ្លាមឲ្យឲ្យធ្វើភ្លាមបាទគាត់អាចបានត្រៀមខ្លួនគាត់អាចបានត្រៀមខ្លួនអញ្ចឹង យើងត្រូវពិចារណាខ្លួនឯងក្នុងនាមយើងជាភ្នាក់ងារនៃការផ្លាស់ប្តូរក្នុងនាមជាអ្នកដឹកនាំការផ្លាស់ប្តូរត្រូវមើលអ្នកណាគួរប្រាប់ហើយគួរប្រាប់នៅពេលណាចំណុចបន្តយើងនឹងរៀនអំពី what should be told ត yeah> ើគួរប <tod ្រាប់អីខ្លះមិនប្រាប់គ្រប់រឿងទេយើងប្រាប់តែចំណុចសំខាន់សំខាន់ដែលយើងគួរផ្លាស់ប្តូរបាទតើអីខ្លះ អ្នកខ្លះគេអត់ប្រាប់ទៅរឿងប្រាក់ចំណាញ់សម្រាប់ក្រុមហ៊ុនឯអ្នកខ្លះគឺអត់និយាយឯពីព្រោះគេមកឲ្យបុគ្គលិកមួយចំនួនគាត់មានភ្នាក់កំណត់ថឹងដើម្បីបានទៅប្រាក់ចំណាញ់ដូរចេះដូរចូលយ៉ាងអានឹងពេលខ្លះគេអត់ប្រាប់ពេកគេប្រាប់តែសកម្មភាពប្រាប់ប្រទិ៍ដៅជាងចង់បានអីចង់បានអតិជនប្រមាណចង់បកើនការលក់ឲ្យបានប្រមាណភាគរយចង់បរិ iksa សាខាបតថៃឃើញទេ បាទចង់បន្ថែមនយុកសាធាននេះចង់បពែនៅបច្ច័យវិជានេះនៅក្នុងក្របខណ្ឌរបស់យើងបាទបដោ system នឹងបដោបច្ច័យកាវិជានឹងយើងត្រូវការមនុស្សបែបនេះបែបនេះឃើញទេអញ្ចឹងគាត់ត្រូវឲ្យអភិវឌ្ឍខ្លួនបាទឬក៏មានភៀកហ៊ុនផ្សេងគេចូលមកដែរហើយជាជំនឿជាតិបរទេសអញ្ចឹងករណាបរទេសចូលមកវត្តធរកាងីយើងនឹងផ្លាស់បដោភាសាអង់គ្លេសយើងត្រូវការប្រើប្រាស់អញ្ចឹងអ្នកទាំងអស់គ្នាត្រូវរៀនតាមត្រូវអីចឹងទៅ នឹងអ្វីដែលគេប្រាប់ហ្នឹងគឺដើម្បីឲ្យបុគ្គលិកបានត្រៀមខ្លួនឲ្យអ្វីដែលជាទស្សនៈវិស័យដែលយើងចង់បាន W ទី4គឺ where should the message be conveyed ប្រាប់នៅកន្លែងណាចឹងនិយាយថារឿងហ្នឹងយើងគួរតែប្រាប់នៅកន្លែងណាបាទឬក៏យើងប្រាប់ជាកែមកប្រាប់តែម្ដងឬក៏យើងគួរតែរៀបចំជាបទប្បញ្ញត្តិមួយអឺយើងប្រាប់បាទឬក៏យើងប្រាប់តាមរយៈអី ឬក៏យើងប្រើអ៊ីមែលផ្ញើប្រាប់អញ្ចឹងតែខ្ញុំគិតថាប្រើបែបហ្នឹងវាមិនសើជាល្អប៉ុន្មានទេហើយជាទូទៅអ្នកខ្លះគេអាចថាក្រុមហ៊ុនរបស់គេមានតែភ្នំពេញទេអញ្ចឹងពេលខ្លះគេចង់បង្ហាញអាការៈផ្លាស់ប្ដូរនិងយុទ្ធសាស្ត្ររបស់គេនៅឆ្នាំក្រោយវិញអញ្ចឹងគេអាចធ្វើនៅក្នុងទិខក្រុមភ្នំពេញទេ មកគេអាចទៅធ្វើនៅកប៉ុងសោមគេអាចធ្វើនៅមឌុលគេរីដើម្បីបុគ្គលគេបានកសានផងជួនកាគេធ្វើនៅសិង្ហបុរីម៉ាឡេស៊ីអីហ្នឹងទៅបាទហើយហ្នឹងគិតខ្លួនឯងហ្នឹងគាត់ជាសម្លួប្រផុសដើម្បីឲ្យយើងឲ្យយើងហ្នឹងបានគិតបានត្រៀមមុនបាទមួយទៀតអឺ ຈົ່ງក្រោយបាទແຕຕັ້ງទៅនឹង wise control communication process ຖືຕ້ອງធ្វើຫັດអីបានជាយើងគួរតែគ្រប់គ្រងດໍາເນີນການໃນການផ្ផាប់ដੋឬ hyperpole ហ្នឹង complex sue ហ្នឹងពេលខ្លះដាក់ឲ្យគេចាត់ចែងរួចអស់ឲ្យអត់ control បាទអត់ control ត្រូវគិតថាតើនឹងវានឹងមានបញ្ហាស្អីកើតឡើងបាទហូចយើងត្រូវសួរសំណួរຫັດអីបានជាយើងចាំបាច់នេះផ្សារភ្ជាប់ជាមួយនឹងបុគ្គលិកទាំងអស់ហ្នឹង បាទហើយបើសិនជាយើងអត់ផ្សារភ្ជាប់ជាមួយគាត់ទេតើវានឹងបរាជ័យអីខ្លះបាទអញ្ចឹងត្រូវសួរហេតុអីបានជាយើងគួរតែ control គួរតែគ្រប់ប្រងដំណើរការនៃការផ្លាស់ប្ដូរទាំងអស់ហ្នឹងដំណើរការនៃការតំណទាំងអស់ហ្នឹងបាទអូខេអញ្ចឹងគេនិយាយចំណុចបន្ទាប់គេថា communication means that the wrong message can go out and from misunderstandings occur leading to this trend antipathy and often failures when it's that the communication when it's that the communication or the communication is there is wrong message when it's that the thing that is in the same amount is we cough we go out we go, go out មេថា we អត់ចាំឲ្យវាមេថា we អត់ត្រូវអានឹងគេហៅថា poor communication នៅពេលដែល we go out we អត់ត្រូវតាមឲ្យវាដែលយើងចង់បានដូចនេះ misunderstandings occur មានន័យថាការយល់ឃើញខុសវាកាត់ឡើការយល់ឃើញផ្សេងផ្សេងគ្នានឹងការមកយល់យល់គ្នានឹងគឺវាកាត់ឡើងហើយនៅពេលដែលយើង poor communication នៅពេលដែលយើងខ្សោយໃນការប្រស័យទាក់ទងជួយកាល ផ្ញើទៅផ្ញើតាមអ៊ីមែលទៅហើយអ្នកខ្លះអត់ forward បន្តយល់ទៅអានឹង miss understanding អូខេហើយវាកាត់ឡើងការយល់ឃើញខុសការឡៅពួកគាត់អត់បានដឹងរឿងហ្នឹងបន្ទាប់មកទៀត leading to resistant អញ្ចឹងវាឈានទៅដល់ការឈានទៅដល់ដល់ការធ្វើឲ្យមានឧបសគ្គ ប like, <that> ាទអញ្ចឹងគាត់ឈានទៅដល់ការធ្វើឲ្យរាំងស្ទះ leading to resistant ហ្នឹងមានថាឈានទៅដល់ឈានមុខឬក៏នំឲ្យមានការការរាំងស្ទះបាទបន្ទាប់មកទៀតគាត់អាចនឹងប្រឆាំងបាទ antivirus ហ្នឹង antiphatase ហ្នឹងមានថាប្រឆាំងជំទាស់បាទហើយចិន្និកាជារឿយៗហ្នឹងគឺ failure គឺបរាជ័យ ចឹងបានជាទូទៅនឹងគេឲ្យយើងមាន communication <coughs> ត្រូវ good communication កំភួរ communication ភួរនេះមានក្រណាអ្នកមានអ្នកក្រអីទៀតអត់មានទេតែលើកំពុងផ្ទុះអ្នកមានអ្នកក្រពេញ Facebook ចឹងភួរ communication នេះមានន័យថាតអ្នកតនងខោយតអ្នកតនងអនមានន័យថាគឺ wrong message គឺសារខុសបាទចឹងសារខុសចឹងបសារខុសវាអាចនាំឲ្យការយល់ខុសគ្នាវាកើតឡើង បើក okay, ារយល់ឃ <tot friend> ើញខុសកាត yani okay ់ឡើងវាន <tom> ំឲ្យឈានទៅដល់មានឧបសគ្គហើយបើមានទៅដល់កោឧបសគ្គហើយវាចាប់ផ្ដើមជំទាស់ប្រឆាំងអត់ចង់ធ្វើតាមហើយបន្តមកទៀតគឺយើងបរាជ័យគឺយើងបរាជ័យអូខេអញ្ចឹងតែតោងទៅនឹងការប្រស័យតោងកន្លែងនេះលោកគ្រូលោកគ្រូយល់បានទាំងអស់គ្នាបាទតตอนនេះលោកគ្រូទាំងអស់គ្នា Hello អាច ឆ្លើយតាមផ្សាររបស់យើងតិចមកបើសិនជានេះអាចអាចសេសជីមីសេកក៏បានដែរបាទឬក៏អាចឆ្លើយក៏បានដែរលោកគ្រូបាទយល់ទេហើយបើអត់យល់ទេអាចសាក់សួរខ្ញុំបន្ថែមបានអូខេអូខេហើយលោកគ្រូសវណ្ណអូខេហើយយើងអ្នកផ្សេងមិនដែរបាទអាចសេសក៏បានដែរលោកគ្រូណាបាទអាចសេសបានណាអញ្ចឹងបើអត់មានសំណួរអីទេខ្ញុំបន្តទៅទៀតเตតត োন ទៅនឹងមេរៀនទី4ការអនុវត្តការផ្លាស់ប្ដូរ ហើយនេះគឺជាវិធីសាស្ត្រនៅក្នុងការធនៈធនងការផ្លាស់ប្ដូរ ways to communicating chain អឺវិធីសាស្ត្រឬក៏មជ្ឈបាយផ្សេងផ្សេងដើម្បីធនៈធនងការផ្លាស់ប្ដូរអញ្ចឹងលោកគ្រូធឺមកវិធីសាស្ត្រ troubleshooting នៅថាការដោះស្រាយបញ្ហាណាការដោះស្រាយបញ្ហាអានឹងក៏ជាវិធីសាស្ត្រមួយដែរមើលថាយើង a troubleshooting នេះមើលថាយើងអាចអញ្ជើញគាត់មកទៅឬក៏អាចបកកើតជាមជ្ឈបាយអីមួយ អ <mí> ើព <or> <míils> of... េលគាត់មានបញ្ហាគាត់អាចលើកឡើងបានបាទគាត់អាចសរសេរជាសារគាត់អាចខលមកគាត់អាចឆាតមកឬក៏អឺតាម Zoom តាមអីចឹងមើលកន្លែងកន្លែងងាយគ្នាពេកចឹងអាចដោះស្រាយបែបហ្នឹងបានបាទអាហ្នឹងក៏ជាអឺម Show by មួយនៅក្នុងការទណៈតម្ងការផ្លាស់ប្ដូរដែររាល់ថ្ងៃខ្ញុំជម្រាបតាម Telegram បាទបាទហ្នឹងក៏ជា Troubleshooting មួយដែរឬក៏រឿងខ្លះ នៅគ្រូ call ដរាច់ទៅហ្មងបាទហ្នឹងគេហៅថា troubleshooting មួយដែរហើយវិធីសាស្ត្រមួយទៀតគឺអាច training បាទ training ក៏ជាវិធីសាស្ត្រនៅក្នុងការធ្នះតំណឹងមួយដែរបាទគាត់អត់ចេះបរៀនគាត់ទៅបរៀនគាត់ឆ្ងល់គាត់សួរទៅបាទហ្នឹងហើយគេហៅថាវិធីសាស្ត្រនៃការផ្លាស់ប្ដូរអញ្ចឹងវិធីសាស្ត្រក្នុងការផ្លាស់ប្ដូរយើងអាច troubleshooting យើងអាច training ឬក៏យើងអាចឲ្យគេ presentation បាទរឿងខ្លះ យើងធ្វើបតបង្ហាញជួនគាត់អញ្ចឹងក៏ធ្វើបតបង្ហាញខ្លីៗជួនគាត់អាចត្រឹមក្រោម2ម៉ោងបាទឬក៏1ម៉ោងកលាស់មួយផែនមួយផែនអីហ្នឹង10នាទី20នាទីអាច presentation ជួនគាត់តិចទៅបាទដើម្បីឲ្យគាត់បានដឹងបាទមួយទៀតយើងអាចធ្វើជា media អាចធ្វើជា media លោកគ្រូអាចធ្វើជា video ឃើញទេអាចធ្វើជា video ឲ្យបញ្ញុលប្រាប់គាត់ទៅមេរៀនខ្លះលោកគ្រូ ផ្ញើជាអ៊ីមែលផ្ញើទៅជាសរសេរជាអសផ្ញើទៅអីហ្នឹងប្រហែលជាបកកលើក៏សើយល់ឯងប៉ុន្តែបើសិនលោកគ្រូបកើតជាមេឌៀបកើតជាអីគេជាវីដេអូជាអីហ្នឹងបរិយានហើយផ្ញើទៅឲ្យគាត់មើលហើយប្រហែលជាកបខបាយច្រើនជាងអាចធ្វើដូចលោកគ្រូឈៀងរាវុតធ្វើដូចលោកគ្រូប៊ុនលីឃើញទេបាទលោកគ្រូប៊ុនលីឃើញគាត់ធ្វើជាវីដេអូដែលខ្ញុំផ្ញើឲ្យជួសក្នុងក្រុមឯងអញ្ចឹងអានឹងក៏ជា អឺជាវ៉េមួយជាវិធីសាស្ត្រមួយនៅក្នុងការផ្លាស់ប្តូរដែរអញ្ចឹងយើងចង់បង្ហាញឲ្យបុគ្គលិកធ្វើអីវិធីសាស្ត្រអីឬក៏ការអនុវត្តការផ្លាស់ប្តូរនឹងធ្វើរបៀបម៉េចលោកគ្រូអាចបង្កើតជាវីដេអូអញ្ចឹងលោកគ្រូអាចបញ្យល់បានឬក៏លោកគ្រូអាចបង្កើតអឺតាម PowerPoint នឹងបាទដោយខ្ញុំអាចថតជាវីដេអូអឺតាមតាម PowerPoint ក៏បានខ្ញុំអាចធ្វើតាម Chemtutorial ក៏បានហើយខ្ញុំបញ្យល់មេរៀន ជូនលោកគ្រូអ្នកកូនអាខ្ញុំផ្សាយជូនអញ្ចឹងទៅអាហ្នឹងគាត់ជា V 1ដែរនៅពេលដែលអត់តនអត់បានរៀនឬក៏អ៊ីនធឺណិតរអាអត់អ៊ូលអញ្ចឹងគាត់អាចទទួលបានហើយបានក្បោះក្បាយដូចហីគេយើងបានធ្វើជាវីដេអូវាវាច្បាស់ជាងគ្រាន់បើជាងគ្រាន់ខ្ញុំផ្សាយ PowerPoint ទៅឃើញហីអញ្ចឹងបើយើងនិយាយពីប្រសិទ្ធភាពនៃការទទួលប្រសិទ្ធភាពនៃការដំណាក់ដំណងខ្ញុំផ្សាយជា PowerPoint ទៅប្រហែលជាមើលមិនសូវយល់ដូចតែខ្ញុំធ្វើជាវីដេអូហើយខ្ញុំបញ្យល់ទេ យ៉ាងណាធ្វើជាមីឌៀនេះក៏សំខាន់ដែរតាមក៏ប្រតែយើងជួបគ្នាផ្ទាល់ខ្ញុំនឹងបង្ហាញអារបៀបធ្វើជាវីដេអូនឹងឲ្យបានច្រើនហើយល្គោខ្លះមិនបាច់ចាំបំបន្ទា install កម្មវិធីកាត់តវីដេអូអីគេយើងប្រើតែ PowerPoint ក៏អាចថតវីដេអូបានដែរ បាទថតយីវីដេអូបាទតែអញ្ចឹងវាក៏ជាមសយបាយមួយបរហាญបុគ្គលិកដែរអូទោលោកគ្រូចង់ដោកន្លែងណាអូទោថាលោកគ្រូមានហ្វមហ្នឹងវាមានហ្វមចាស់ហេឥឡូវចង់ដោហ្វមថ្មីប៉ុន្តែអាចដោហ្វមថ្មីដោកន្លែងណាហើយគេប្រពេញរបៀបមិនអញ្ចឹងលោកគ្រូអាចធ្វើបង្កើតជាវីដេអូបាទជាអ ոլ បរហាญគាត់មកបើកហ្វមហ្នឹងមកអូនអាកន្លែងនេះចំណុចដែលយើងត្រូវដោគេប្រពេញចេះមួយចេះពីរបាទហើយដាក់លេខទូរស័ព្ទឲ្យលូតក្នុងហ្នឹងទៅទៀតក៏បានដែរ អាចតទៅមកតាមលេខទូរស័ព្ទខាងក្រោមនេះបាន isport វាទៅជាវីដេអូផ្ញើចូល Telegram បបហើយរង់ចាំបុគ្គលិកដែលឆ្ងល់រង់ចាំបុគ្គលិកដែលធ្វើទៅគាត់មានបញ្ហាគាត់អាចមាន media នឹងគាត់មានវីដេអូនឹងដើម្បីមើលអូខេតោះនេះលោកឲ្យចង់ផ្លាស់ប្តូរនេះមើលជួបបាយនៅក្នុងការផ្លាស់ប្តូរគាត់គេអាចបង្កើតជា media ជាលក្ខណៈរឿងអប់រំក៏បានដែរពេលខ្លះ គេចង់ផ្លាស់ប្ដូរស្ដតគណនីបុគ្គលិកនឹងគេចូលមេឌៀគេចូលវីដេអូណាដែលតកតូវនឹងការអបរំហើយចាក់ឲ្យបុគ្គលិកមើលហើយឆ្លោះបញ្ចាំងបន្ទាប់ពីមើលចប់ឆ្លោះបញ្ចាំងមកគាត់វិញបងអូនយល់មិនដែរបន្ទាប់ពីមើលវីដេអូនឹងទៅបាទលោកគ្រូតនណាទាំងអស់គ្នាតនកន្លែងហ្នឹងឯងតនឲ្យវិញខ្ញុំលើកឡើងហ្នឹងកន្លែងមេឌៀហ្នឹងឬក៏មួយទៀតគឺ team meetings meeting معناتها ការប្រជុំជាក្រមតែម្ដងបាទយើងការប្រជុំជាក្រមអាហ្នឹងក៏ក៏ជាវិធីសាស្ត្រមួយដែរបាទបើសិនជាមិនមិនហៅមកប្រជុំតែម្ដងមកក៏ហៅមកប្រជុំមកប្រជុំតាមស្រូមក៏បាទឥឡូវគេប្រជុំតាមស្រូមដូចយើងអញ្ចឹងដែរព្រោះចំណេញពេលប៉ុន្តែຄວາມប្រសិទ្ធភាពហ្នឹងកម្រិតណាយកម្រិតណាយអាហ្នឹងវាមិនដូចផ្ទាល់អីប៉ុន្មានទេប៉ុន្តែបើអ្នកហ្នឹងគាត់យកចិត្តទុកដាក់ទោះបីតែប្រជុំតាមអីក៏គេនៅតែច្បាស់ដែរ បន្ទាយខ្ញុំមកបង្ហាញពីរបៀបប្រជុំខ្ញុំបានអានសភៅមួយគឺខ្ញុំសកែបមកវិញមានតែ3ប្រធានលោកខ្ញុំអានអស់មកក្បាលហ្នឹងគឺខ្ញុំឃើញចំណុចសំខាន់សំខាន់នៅក្នុងសភៅហ្នឹងខ្ញុំចាប់អារម្មណ៍ជាងគេគឺវិធាននេះការប្រជុំគេប្រើវិធាន8 /មក18 /មក1800លោកគ្រូធ្លាប់ឃើញធ្លាប់ឃើញវិធានហ្នឹងហី មើលផងណាជួយខ្ញុំប្រឡងចាញ់អញ្ចឹងអញ្ចឹងខ្ញុំបរៀនក្រៅក្រៅហ្នឹងណាបាទមើលផងបាទអញ្ចឹងអវិធាន8 18 1800ហ្នឹងមានន័យថាម៉េចវាតេតងការប្រជុំគេនិយាយថា A 8ហ្នឹងមានន័យថាម៉េចប្រសិនបើលោកគ្រូប្រជុំតេតងនឹងការធ្វើសេចក្តីសម្រាប់ចាត់គេឲ្យមានគ្នាច្រើនបំផុត8នាក់គឺបានដែរ meeting discussion ណា គាត់ធ្វើសេចក្តីសម្រាប់ចាត់ទៅ8នាក់ទៅបានកុំច្រើនជាងនឹងច្រើនជាងនឹងសម្រាប់ចាត់ចែងញ៉ៃញ៉ៃអីអញ្ចឹងមើលទៅបុគ្គលណាដែលតព្វពាន់បង្វាច់ហៅទាំងអនុវិធាននឹងអីមើលមេនឹងហៅបឹបមកបាទអ្នកណាដែលសម្រាប់ជាកាមេខ្លះគាត់មេដែរប៉ុន្តែគាត់អត់មានតាក់ទងរឿងការងារនឹងខ្ញុំបាច់ឲ្យមកចូលរួមមកធ្វើអីបាទមកឲ្យចូលរួមអី3នាក់ក៏បាន4នាក់ក៏បានបាទអញ្ចឹងវិធាន8ដល់18ហ្នឹងមែនថា បើសិនធ្វើការសក្តីធ្វើសិក្តីសម្រាប់ចាត់ប្រជុំគ្នាកុំអោយលើសពី8នាទីបាទ18 18ហ្នឹងបើសិនជាយើងចង់រីសរ៉ោអីថ្មីថ្មីហ៎រកអីដែលជាថ្មីថ្មីកម្រិតរីសរ៉ោចង់បានយោបល់아이ឌីថ្មីថ្មីហ៎មិនបាច់ជឿនពេកទេកុំអោយលើសពី8 10នាទីប៉ុណ្ណឹងបានហើយមើលទៅកំណត់ទៅលោកគ្រូធ្វើ FGD ធ្វើ Focus Group Discussion អឺ មើលអាយុកាលកាងារទៅយកមកអ្នកខ្លះមិនទាន់ចប់វគ្គសាលាបងកាងារផងយកមកហើយអីថ្មីថ្មីក៏គ្នាមិនកើតដែរបាទចឹងរោអ្នកដែលមានប័ណ្ណសោចាប់ពី2ឆ្នាំឡើងទៅធ្វើការនៅកន្លែងយើង2ឆ្នាំទៅ3ឆ្នាំទៅបាទយើងយកមកហើយមើលទៅពីណាមាន ID ពីណាគេបង្កឆាឡែនបង្ករឹសមកហើយបាន8ដុំអ្នកយកមកចែកគ្នាមកកុំឲ្យលើពី8ដុំអ្នកច្រើនពេកប្របាក់គ្រប់គ្រងបាទ បន្តមកទៀតអា1800នេះមានន័យថាអឺករណីដែលលោកគ្រូចង់មានព័ត៌មានអីត្រូវជំរាបជូនគាត់ណាអត់ធម៌មានសេចក្តីសម្រាប់នីតិវិធីមេមូអីស្អីផ្សេងផ្សេងអីហ្នឹងអឺឬក៏អីដែលលោកគ្រូចង់ផ្ដល់ព័ត៌មានអាហ្នឹងអត់អីទេអាចលើស1800ណាស់បានអត់អីទេបាទអញ្ចឹងកន្លែងនេះក៏ជាវិធីសាស្ត្រនៅក្នុងការអឺ វិធីមួយដែរបាទអញ្ចឹងការរៀបចំវិធីមួយចំនួនមានប្រសិទ្ធភាពឬមិនមានប្រសិទ្ធភាពលោកគ្រូអាចពិចារណាទៅលើវិធីន8 18នឹង1800ហ្នឹងឯងហើយសភៅហ្នឹងនៅជាសេសជាប្រសងលេខ្ញុំមិនដឹងថាអងឯងមានគេបោកប្រែហើយឬនៅទេលោកគ្រូតថ្នាក់នេះយល់យល់ឲ្យវិញខ្ញុំលើកឡើងនេះទេបាទអញ្ចឹងវិធីសាស្ត្រនៅក្នុងការការផ្លាស់ប្ដូរនេះតំណតនោការផ្លាស់ប្ដូរនឹងលោកគ្រូអាច robot <shorting>, shooting ba, ai, shooting បាទអាច robot shooting នឹងអាចដោះស្រាយបញ្ហាទាំងអស់នោះតាមវិធីសាស្ត្រផ្សេងៗបាទអាចកលប្រាប់អាចជែកប្រាប់អាចអីចឹងទៅបាទឬក៏អាចបង្កើតយកប្រដាល training ជូនបុគ្គលិកអីចឹងទៅបង្កើតជាមេរៀនទៅហើយអាមេរៀននេះកុំទៅយកពី Google យកពីអីណានណាលោកគ្រូមើលតែបញ្ហាហ្នឹងអង្គុយ develop ទៅបាទហើយអាចយកជា idea របស់គេបានកុំយកមកទាំងដុលហើយអង្គុយបកហើយបរៀន ចំណងគ្រូមើលតើបើយើងគ្រប់គ្រងនៅក្នុងអង្គភាពរបស់យើងនឹងយើងដឹងថាអង្គភាពរបស់យើងខ្លាំងអីខោចអីវាល្មោខាងណាក្តៅខាងណាគួរតែធ្វើខាងណាទៅខាងណាហើយអញ្ចឹងយកហ្នឹងមកអង្គុយទៅសេះយកហ្នឹងមកអង្គុយទៅសេះហើយមេរៀននឹងដាក់ទៅត្រូវជាមួយនឹងបដិបត្តិក្រមហ៊ុនរបស់លោកគ្រូតែម្ដងបាទ ឬក៏អាចធ្វើប័ណ្ណបង្ហាញរៀបជួបក៏មកស ্লাই ពីស ্লাই មេខ្លះអត់ទេពេលប្រជុំអីម្ដងម្ដងកាន់กระដាស់ឬក៏រសេបិជ្អីនឹងវាអត់អត់ mode ណហអត់ទំនើបអញ្ចឹងរឿងខ្លះទាញកុំព្យូទ័រមករសេក្នុង PowerPoint រសេក្នុង Word រសេក្នុង Excel ទាញវិភាកតន្ន័យឲ្យគាត់ឃើញឲ្យគាត់ច្បាស់កុំយល់ទៅខ្លួនឯងហើយអត់សូវគេបាទឲ្យ present ជូនគាត់ទៅ ប្រហែល30នាទី20នាទី30នាទីបែងជូនគាត់ចុះបាទហើយអ្នកគ្រប់គ្រងដែលកាន់តែទំនើបទៀតគឺចេះបង្កើតជាមីឌាបង្កើតជាវីដេអូបង្កើតជាវីដេអូការបញ្យលជាវីដេអូឬរៀបមេរៀនជាវីដេអូបាទចុះការផ្ញើសេចក្តីសម្រាប់នឹងជូនមានឡាយបជូនហើយប៉ុន្តែអាចធ្វើជាវីដេអូបញ្យលលើឡាយបនឹងមួយទៀតកាន់តែល្អមេនេជើមួយចំនួនអត់ចេះហេ អត់ជិះបកកើតអានឹងឯងអញ្ចឹងត្រូវរៀបកន្លែងនឹងត្រូវរៀបកន្លែងនឹងលោកអភិវឌ្ឍកន្លែងនឹងលោកឆេងកន្លែងនឹងបាទហើយរៀបចំ team meeting អញ្ចឹងទៀតអ្នកខ្លះហៅមកតែតាពាសមកហាត់តការងារទេភិក្ខីនឹងអត់ពាក់ព័ន្ធក៏ហៅមកអង្គុយស្ដាប់ដែរអញ្ចឹងត្រូវមើលបើសិនជាគ្ន័យផ្ដល់ information អី update អីថ្មីថ្មីអានឹងមកមកអត់អីគេបន្តែយើងត្រូវមើលគោលបំណងរបស់យើងចង់បានអី ធ <laughs> ្វើការស្រាវជ្រាវចិត្តឬក៏ស្វែងរកអីថ្មីរកវិធីសាអីថ្មីអានឹងមើលឲ្យមាន agenda ត្រឹមត្រូវគុំបៃអូហូជាស្ទឹមចុងក្រោយ job អ្នកសិសេរកំណត់មិនដល់សិសេរយកស្អីមកដាក់ត្រូវមានកំណត់ច្បាស់លាស់ឲ្យបានត្រឹមត្រូវផងអូខេអញ្ចឹងសរុបមកវិញ ways to communicate training លោកគុំមានសំណួរអីទេបាទលោកគុំមានសំណួរអីទេ mà uh, bờ ăn miền ấy té ai ok ok mua máu uh, đầm okay, ở uh, lâm sốt thi đá nơi nâng thế bà được ngủ thi đá ăn lứ bà khi bà gói ở lử ở, lưới, ở lưới, តើទទួលបានទេนาะសិលាទទួលបានទេលោកគ្រូវិរតបាទលោកគ្រូឲ្យខ្ញុំចង់សុំចំណុចគ្រូ1800មិញខ្ញុំចង់និយាយសុំបន្តិចទៀតបាទបាទបាទកាល1800ហ្នឹងមានថាតើត ոն នឹងការផ្ដោព័រមៀនជម្រាបព័រមៀនអីហ្នឹងការជួលតំណែងអីហ្នឹងលោកគ្រូអាចអាចមានថាចៃចាយឬក៏ផ្សព្វផ្សាយអាច លឺដល់អាចទៅដល់សមាជិក1800នាក់បានអត់អីទេជឿនអត់អីទេព្រោះនឹងជាការជម្រាបព័ត៌មានជូនចង់និយាយអញ្ចឹងលោកឧទាហរណ៍ថាយើងមានអីមួយថ្មីព័ត៌មានអីដែលអង្គភិបាលយើងផ្លាស់ប្ដូរឧទាហរណ៍ថាជួនកាលអូខេយើងថ្ងៃទីប៉ុណ្ណេះប៉ុណ្ណេះយើងមានការអឺដំណើរកំសាន្តទៅណាទៅណាសំដោះឧទាហរណ៍ថា យើងផ្លាស់ប្តូរនីតិវិធីអីមួយអញ្ចឹងលោកដូចផ្លាស់ប្តូរនីតិវិធីមួយហើយចង់ជំរាបជូនទៅដល់បុគ្គលិកដែលពាក់ព័ន្ធទាំងអស់ហ្នឹងបាទយើងអាចជូនទៅគាត់ឬក៏យើងនិយាយផ្សព្វផ្សាយពីការបោះឆ្នោតអីហ្នឹងទៅអង្គភាពរបស់យើងនឹងសម្រាកអាហ្នឹងអនុញ្ញាតឲ្យបុគ្គលិកសម្រាកចាប់ពីថ្ងៃទីប៉ុណេះប៉ុណេះដល់ថ្ងៃទីប៉ុណេះដើម្បីឲ្យបុគ្គលិកកម្មកងយុទ្ធจักรរបស់យើងទៅចូលរួមបោះឆ្នោតអីអាហ្នឹងលោកអាចធ្វើដល់1800អ្នកបានអត់អីទេ បាទមាននេះអញ្ចឹងតកតងការជម្រាបតំណែងការផ្ដោតំណែងអានឹងអាចធ្វើដល់1800អ្នកបានប៉ុន្តែបើវុភិករវិធីសហយុទ្ធសាសហៅអីថ្មីថ្មីថា800អ្នកបានហើយហើយបើតកតងការសម្រេចចិត្តបាទ8អ្នកបានហើយបាទ8អ្នកបានហើយលោកគ្រូយល់បានទេលោកគ្រូបាទបាទអរគុណបាទ លោកគ <Anything> <Dragonaxe> ្រប់សែងសែងទៀតមានអ <laughs> so, ja so, uh, ីនេះទេបាទអាចនឹងយ៉ាងហើយណាក៏បានទសេជាសាស្ត្របាទលោកស្រីបាទក៏បានជាសាស្ត្រដែរដើម្បីឲ្យមានអារម្មណ៍ថាអូខេខ្ញុំអត់និយាយតែតែឯងបាទអញ្ចឹងបើសិនជាលោកគ្រូយល់ហើយខ្ញុំសូមបន្តទៅទៀតអញ្ចឹងខ្ញុំអាចសង្ខេបឡើងវិញថាមេរៀនរបស់យើងនិយាយពី implementing chain ការអនុវត្តការផ្លាស់ប្ដូរអញ្ចឹងការអនុវត្តការផ្លាស់ប្ដូរនេះអឺការប្រើប្រាស់ការធ្នាក់ធ្នុងនេះ គឺជាផ្នែកមួយនៃការអនុវត្តការផ្លាស់ប្ដូរហ្នឹងហើយអញ្ចឹងត្រូវចេះតំណឹងបុគ្គលិកក្នុងការធ្វើអីមួយកុំស្ងាត់ស្ងាត់កុំស្ងាត់ស្ងាត់អញ្ចឹងនេះវិធីសាស្ត្រក្នុងការតំណឹងលោកគ្រូអាចជា team meeting presentation proposing training workshop media អីនេះចាំមើលអាទិតក្រោយយើងជួបគ្នាផ្ទាល់ចាំមើលខ្ញុំបង្ហាញពីរបៀបធ្វើវីដេអូធ្វើអីខ្ញុំគិតថាជាប្រយោជន៍សំខាន់ខ្លាំងណាស់នៅកឡែងការងារការណាយើងមានការជីវីដេអូជីអីអញ្ចឹងណាបាទ វាបានកបកបាយបានកបកបាយយើងទៅសេក៏មិនលម្អិតដូចយើងបញ្ញុលដែរទៅសេបកាយទៅសេអញ្ចឹងណាក៏ដោយបាទអញ្ចឹងអ្នកខ្លះទៅគាត់បកកើតជា voice ជាអីចឹងទៅឃើញឥឡូវទំនើបណាឃើញសភៅមានអ្នកអានឲ្យស្ដាប់បាទដូចសភៅ e-book អីហ្នឹង e-book Cambodia ហ្នឹងលោកគ្រូបានមើលឥឡូវពេញនិយមខ្ញុំទិញដែរចាំមើលខ្ញុំផ្ញើជូនមើលខ្ញុំទិញដូចជាចិត្ត100ក្បាលហ៎មិន100ក្បាល100 នឹងអមរយអ៊ីបុកហ្នឹងហ្នឹងប៉ុន្តែសលេងហ្នឹងជាសលេងក៏គេអានគេអីចឹងទៅខ្ញុំភិកច្រើននៅពេលដែលខ្ញុំហាត់ប្រានខ្ញុំស្ដាក់កះហើយខ្ញុំរត់ចឹងទៅខ្ញុំអាចស្ដាប់បានពេលផឹកផឹកពេលលងីលងេងព្រោះអត់ស្ូវមានពេលតាមសភើខ្ញុំអាចស្ដាប់ចឹងបានចាំមើលខ្ញុំផ្ញើជូនជូនជូនលោកគ្រូទាំងអស់គ្នាដើម្បីទប់ហើយយើងដោនឡូតទុកទៅបាទយើងចាក់ស្ដាប់ទៅបាទគុំស្ដាប់តាចម្រៀងអីគេយើងអាចស្ដាប់ហ្នឹងបានដែរបាទ ចឹងខ្ញុំបន្តទៅទៀតពួកសភើនឹងខ្ញុំទិញរួចអញ្ចឹងលោកបាក់ទិញទៀតខ្ញុំទិញបានហើយបាទនេះភ្នាក់ងារនៃការផ្លាស់ប្ដូរអញ្ចឹងភ្នាក់ងារនៃការផ្លាស់ប្ដូរខ្ញុំបានបញ្ជាក់ហើយកអំពីខាងដើមភ្នាក់ងារនៃការផ្លាស់ប្ដូរគឺសំដៅទៅលើបុគ្គលទាំង laina ឬក៏បុគ្គលិកទាំង laina ឬក៏ភ្នាក់ងារពាក់ព័ន្ធទាំង laina ដែលជាកាតាលីករមួយដែលគ្រប់គ្រងការផ្លាស់ប្ដូរហ្នឹងដែលជាបុគ្គលសំខាន់នៅក្នុងការផ្លាស់ប្ដូរហ្នឹង អញ្ចឹងអឺសួរថាពីណាគេដែលយើងអាចចាត់ទុកថាជាភ្នាក់ងារនៃការផ្លាស់ប្ដូរនៅក្នុងអង្គភាពអញ្ចឹងយើងមានបីសំខាន់សំខាន់បាទដែលខ្ញុំបានបញ្ជាក់ការពីមេរៀនមុនទី1គឺ manager ហ្នឹងហើយជាអ្នកជាភ្នាក់ងារនៃការផ្លាស់ប្ដូរសំខាន់ជាងគេបាទជាបុគ្គលដែលផ្លាស់ប្ដូរសំខាន់ជាងគេអញ្ចឹងនៅពេលដែលអង្គភាពរីកចម្រើនឬមិនរីកចម្រើនគេមើលមេគេអត់មើលបុគ្គលិកទេអង្គភាពមួយនឹង លទ្ធផលល្អឬមលល្អគេមើមេហ្នឹងមេហ្នឹងមេដើកឬក៏មេមន់មេមន់2កូនចៅមេដើកអស់សំទោមេដើកអឺគេហៅមេអាប៉ောင်းមេអាប៉ောင်း4កូនចៅអញ្ចឹងគេមើមេមុនគេហិតឲ្យបានជាកូនចៅនឹងចេះតបចេះតឈប់បាទអញ្ចឹងមើមេហ្នឹងរមិចដោបុគ្គលិកលោតគេនៅអត់បានបាទអញ្ចឹងសំខាន់ណាអញ្ចឹង ទី1គឺគេមើលទៅលើអ្នកគ្រប់គ្រងអាហ្នឹងគេហៅថាផ្នែកងារនៃការផ្លាស់ប្ដូរហើយពួកអ្នកគ្រប់គ្រងគឺជាផ្នែកងារនៃការផ្លាស់ប្ដូរទី2ពេលខ្លះបើអ្នកគ្រប់គ្រងនឹងអត់មានសមត្ថភាពក្នុងការផ្លាស់ប្ដូរទេគេអាចជួល consultant ជួលអ្នកប្រឹក្សាយោបល់ពីខាងក្រៅមកជួល adviser មកពីខាងក្រៅមកពីណាគេអ្នកជំនាញខាងហ្នឹងជួយមករៀបមកហើយរៀបទៅតាមគេផ្លាស់ប្ដូរទៅតាមគេទៅ អញ្ចឹងពួក consultant ពីខាងក្រៅពួក advisor ខាងក្រៅក៏គេចាត់ទុកថាជា Schengen មួយដែរហើយលោកគ្រូសាក់មើលមើលលោកគ្រូស្គាល់ Schengen ណាខ្លះលោកគ្រូគួរតែស្គាល់ឲ្យបានច្រើនដើម្បីគិតថានៅពេលដែលអង្គភាពយើងមានបញ្ហាទៅរកពួកគាត់មកជួយពួកគាត់ដូច doctor អញ្ចឹងពេលឈឺយើងទៅរកគាត់គួរធ្វើម៉េចសុំជួយបល់ពីគាត់តែសុំជួយបល់ពីគាត់ហ្នឹងមិនមែន free ទេបាទអ្នកខ្លះគេគិតមក project អញ្ចឹងទៅយកប្រមាណខ្ញុំចង់ដោអញ្ចឹងហ៎ ខ្ញុំចង់ធ្វើបែបនេះបាទ Schengen បាទអញ្ចឹង consultant ហើយជាក់ស្ដែងខ្ញុំក៏ជា consultant មួយដែរក្រៅម៉ោងបាទក៏ខ្ញុំជួយក៏អាចជា Schengen មួយដែរបាទហើយលកមួយចំនួននៅទីនេះក៏អាចជា Schengen មួយដែរជួយការគាត់ដាក់ consultant ដែរហ្នឹងបាទហ៎រយៈពេលទៀតដែលយើងចាត់ទុកថាជា Schengen បុគ្គលិកឯកទេសជួយការគាត់មិនមែនជាអ្នកគ្រប់គ្រងទេប៉ុន្តែគាត់ ជា Chia level specialist level បុគ្គលិកឯកទេសអញ្ចឹងពួកគាត់ច្បាស់គាត់មានជំនាញដែរបាទអ្នកហ្នឹងក៏ជាភ្នាក់ងារនៃការផ្លាស់ប្ដូរដែរបាទអញ្ចឹងយើងមើលមកវិញកន្លែងនេះគេថា might change agents responsible for directing organizing and facilitating changes in the organization an alternative is to bring in a change agent from outside to organization as a consultant. គេនិយាយថាមកផ្នែកងារនៃការផ្លាស់ប្ដូរទាំងអស់ហ្នឹងគឺគាត់ទទួលខុសត្រូវនៅក្នុងការដឹកនាំចាត់ចែងហើយនឹងសម្របសម្រួលការផ្លាស់ប្ដូរនៅក្នុងអង្គភាពឃើញទេអញ្ចឹងពួកគាត់គឺជាកាតាលីករដ៏សំខាន់នៅក្នុងការកសាង ការផ្លាស់ប្តូរនៅក្នុងអង្គភាពទាំងដឹកនាំការចាត់ចែងការស្រုပ်សង្វួលនេះគឺគាត់នឹងហ្នឹងហើយអ្នកពួកហ្នឹងគេហៅថាឆេងជិនពួកគាត់មានតួនាទីនឹងការទទួលខុសត្រូវធ្វើរឿងហ្នឹងបាទហើយគេនិយាយថាម៉េចជំរឹះមួយទៀតយើងអាចនាំយកភ្នាក់ងារផ្លាស់ប្តូរពីខាងក្រៅបានពីខាងមានថាយើងជំរឹះមួយទៀតយើងអាចយក អ្នកងារផ្លាស់ប្ដូរពីខាងក្រៅអង្គភាពបានដែលគេហៅថា consultant ហ្នឹងឯងអញ្ចឹងដូចខ្ញុំបាននិយាយអញ្ចឹងពេលខ្លះបើសិនជាអ្នកខាងក្នុងហ្នឹង manager ខាងក្នុងហ្នឹងគាត់ទៅអត់រួចទេល្គូអាចយកពីខាងក្រៅមកក៏បានដែរហើយអ្នកដែលយើងមកពីខាងក្រៅហ្នឹងគេហៅថា consultant ហើយពួកគាត់អត់ស៊ីប្រាក់ខែនៅក្នុងក្រុមហូដេនៅក្នុងអង្គភាពហ្នឹងទេគឺគាត់ស៊ីប្រាក់ឈ្នួលឬក៏ស៊ីលុយគម្រោងស៊ី project របស់គាត់ហ្នឹង គ្រូយល់យល់ចំណុចទាំងអស់ដល់ណាលោកគ្រូเนาะបាទអញ្ចឹងឆេងអេជិនត្រូវតើម៉េចនេះលក្ខណៈសម្បត្តិរបស់ឆេងអេជិនហ្នឹងណាបើយើងជា manager អស់ហ្នឹងនឹងចង់ផ្លាស់ប្ដូរគេត្រូវតើជា effective communicator ជាអ្នកដែលមានតํานេកតំណងយ៉ាងមានប្រសិទ្ធភាពមើលថាបកកាយតំណេកតំណងជាបុគ្គលមួយដែលបកកាយតំណេកតំណងបកកាយ ប្រជាបុគ្គលិកបកកាយចូលចិត្តបុគ្គលិកបកកាយធ្វើឲ្យគេយល់អានឹងបានអាចធ្វើជាភ្នាក់ងារនៃការផ្លាស់ប្ដូរបានបើសិនមកឲ្យក្រោយមើលទេគ្រាន់តែចូលក្នុងបន្ទប់ពុបបាត់វាក្រឹបបាននិយាយរអពីណាទេអញ្ចឹងប្រហែលជាអារឿងសក់ຕົកនឹងអត់មានណាគេទៅចង់ដងសក់ຕົកមេអត់ចង់ជួយអត់ចង់សហការទេប៉ុន្តែបើមេនឹងគាត់បកកាយទៅតាមទំនើងគៀកជាមួយកូនចៅដងសក់ຕົកកូនចៅប្រហែលជា កូនចៅយល់ពីមេនឹងបានច្រើនតែបើមេនឹងគាត់រៀងយ៉ាប់ដែរបាទជាការរៀបចំកម្មវិធីអីមេនឹងអត់ចូលរួមបាទហើយកូនចៅអ្នកបង្កើតកម្មវិធីលហូនមេនឹងអត់បកើនហើយអត់ចូលរួមអត់អីនឹងប្រហែលជាបបាដែរបាទធ្វើកិច្ចការអីនឹងទុកឲ្យតបុគ្គលិកធ្វើខ្លួនឯងនឹងទៅនេះទៅនោះមហែតផលរវល់អីចឹងណាអានឹងអាចដែរបាទ ឬកោមេខ្លះសម្តីអាក្រក់ដែលធ្វើឲ្យកូនចៅស្អប់មិនចូចិត្តបាទដល់អញ្ចឹងទៅចង់ឲ្យគាត់ចង់ឲ្យបុគ្គលិកនឹងអឺអឆ្លាក់បដូរទៅតាមហ្នឹងគាត់អត់ចង់គាត់អត់ស្រឡាញ់ធ្វើដល់ពេញចិត្តព្រោះមេនឹងយ៉ាប់បាទអញ្ចឹងអ្នកងារផ្លាស់បដូរហ្នឹងបុគ្គលទាំងអស់ហ្នឹងដែលជាអ្នកទទួលខុសត្រូវនឹងការដឹកនាំចាត់ចែងត្រូវតើជាអ្នកដែលចេះតេអ្នកតំណង បាទមួយទៀតគឺចេះអេតិនធីវលីសិនជាអ្នកដែលស្ដាប់យ៉ាងសកម្មបកកែស្ដាប់គេផងព្រោះការផ្លាស់ប្ដូរយើងអត្ថាណោຫມាត់ខាងពេកក៏អត់បានទេផ្លាស់ប្ដូរតាមម្សួរដួលផ្លាស់តាមម្សួរដោមស្រួលមានបញ្ហាអញ្ចឹងចេះស្ដាប់គេស្ដាប់បុកកលឹកផងហើយបើសិនជាមេនឹងមិនស្ដាប់គេសោះផាយជាគ្នាពីណាគេប្រជែងមេតេយោបល់ក្នុងដំណើរការនៃការផ្លាស់ប្ដូរនោះទេ នៅក្នុងអង្គភាពនឹងទេលោកគ្រូចង់ធ្វើអីមួយក៏ហើយជាគាត់មិនលេងចូលជាមួយទេពីពួកអីនិយាយធ្វើស្អីបើមេនឹងមកស្ដាប់ហ្នឹងឥឡូវខ្ញុំសេអារបៀបតិចនិចរបៀបស្ដាប់របៀបស្ដាប់ធ្វើម៉េចឲ្យបុគ្គលិកថាអូមេខ្ញុំស្ដាប់ខ្ញុំដែរតានេះតិចនិចចង់អង់គ្លេសមកពាក្យថា listen ហើយលោកគ្រូអង់គ្លេស listen listen ស្ដាប់អញ្ចឹង l នឹងធ្វើម៉េចគេថាស្ដាប់លក្ខណៈ active for sacam ដែលបង្ហាញថាយើងជាមេស្ដាប់កូនចៅឬក៏ត្នាក់ត្នងស្ដាប់គ្នាហ្នឹងគឺទីមួយអែលហ្នឹងគឺ locate the speaker បាទមែនន័យថាសន្លងបダイគូសន្តានា i can take ពេលបុគ្គលិកនិយាយមកសន្លងគាត់តែសន្លងមិនសន្លោអណាលោកគ្រូសន្លងគាត់ Content, womb, COVID, गे गे here, I contend នឹងថាយើងមើលទៅអ្នកទៅក្នុងខ្សែភ្នែកក៏មួយគាត់និយាយមកធ្វើបើយឬក៏គាត់បុកកលលឹកនិយាយមកដើបាយខ្នងអត់ទេងាកមើលសម្លឹងមើលមុខគាត់ហើយលោកគ្រូអាចងក់ក្បាលបន្តិចបន្តិចហើយបែបយកចិត្តទៅដាក់នឹងហ្នឹងគេថាអូបេអញ្ចឹងត្រូវចេះត្រូវចេះធ្វើតិចនិចបែបហ្នឹងដែរក្នុងការក្នុងការដឹកនាំបុគ្គលិកក្នុងការដឹកនាំការផ្លាស់ប្ដូរបន្តមកទៀត I I នេះមកពៀតថា inquire to ask question to ask question back មេថាសួរសំណួរຕະឡប់ទៅវិញចេះសួរសំណួរຕະឡប់ទៅវិញឧទាហរណ៍ថាខ្ញុំបង្រៀនលោកគ្រូអញ្ចឹងហ่าលោកគ្រូអត់ដែរសួរខ្ញុំសោះខ្ញុំដឹងថាលោកគ្រូស្ដាប់ឬមិនស្ដាប់តែមានសំណួរសួរទៅបានអូលោកគ្រូទាំងអស់គ្នានឹងកំពុងតែស្ដាប់តើតើអត់ឃើញមុខគាត់គ្នាក៏ដែរ បុគ្គលិកក៏ដូចគ្នាដែរបុគ្គលិកក៏ដូចគ្នាដែរនៅពេលដែលគាត់និយាយជើងចេះសួរសំណួរຕະឡប់ទៅគាត់វិញអូអូនអាហ្នឹងអញ្ចឹងអត់ឯងចង់ធ្វើអញ្ចឹងមួយចេះពីរទៅហីអានេះចំណុចនេះអញ្ចឹងអញ្ចឹងអញ្ចឹងអូខេគាត់ថាអូមែនខ្ញុំក៏កំពុងតែស្ដាប់កំពុងតែយកចិត្តទៅដាក់តែមែនខ្ញុំនិយាយតែឯងទៅហឺងហ៎ទៅនៅទីទីពីរហ្នឹងមួយទៀតអីគេសអាយសបាទអាយស ឯងមកពៀថាសាំរីសខែបកេះសខែបចូកាបុគ្គលិកគាត់និយាយឆ្លើនគាត់ហៅកន្លែងបិជ្ចោតបាត់ឃើញហើយចំណុចសំខាន់អត់ឃើញអតិជនគាត់អញ្ចឹងដែរចូកាគាត់និយាយឆ្លើនអញ្ចឹងទៅចុងក្រោយជឿសខែបអូអ வை ដែលបងចង់បានអ வை ដែលប្អូនចង់បានមានតែ3ចំណុចហ្នឹងមែនទេទី1អញ្ចេះទី2អញ្ចេះទី3អញ្ចេះនេះតាមដែលខ្ញុំស្ដាប់ចង់បានតែ3ចំណុចហ្នឹងទេមែនទេ បាទបងហ្នឹងហើយចង់បានប៉ុណ្្នឹងអឺអរគុណច្រើនល្អបាទពេលខ្លះចេះសង្ខេបបុគ្គលិកមកវិញអាហ្នឹងស្ដាប់បើមើលថាអូអ្វីដែលខ្ញុំនិយាយមេក្តៅបានទាំងអស់បាទ lesson មួយទៀតគឺអីគេ he to take note take note កត់ចំណាំកត់ត្រាពេលខ្លះបុកក្លឹកនិយាយមកលោកគ្រូទាញបឹកទាញសភើកត់ បាទធ្វើកតអញ្ចឹងទៅបាទពេលបុគ្គលិកនិយាយអីលើកឡើងអីចឹងលោកគ្រូធ្វើកតកតអីកតទៅប៉ុន្តែអានឹងជាតិចនិចមួយធ្វើកតណាអានឹងក៏ជាយុទ្ធសាស្ត្រមួយអូឃើញទេអវ័យនេះខ្ញុំនិយាយមេសេដ្ឋកតຕົកធម្មតាទេកតហើយសន្លងគាត់កតសន្លងអ្ហ៎មានអីទៀតទៅអូនល្អមែនទេកតតាំងអព្ភទៅកតឯណាមកទៅប៉ុន្តែកតទៅពូទៅណាតែអ្នកខ្លះជាតិចនិចខ្ញុំពេលខ្លះខ្ញុំធ្វើ ធ្វើតិចនិចចឹងដែរដើម្បីគាត់មានទឹកចិត្តហើយបុគ្គលិកមានទឹកចិត្តនោះសំណួរអីល្អអឺកន្លែងហ្នឹងមើលទេយោបល់ល្អមែនទេកត់មើលបងកត់ទុកសិន1 1អូន1 1ហ่าកត់ហើយអូមានអីទៀតអូគាត់សប្បាយចិត្តហ៎អញ្ចឹងជាអ្នកដឹកនាំនៃការផ្លាស់ប្ដូរជាភ្នាក់ងារនៃការផ្លាស់ប្ដូរតើតាចេះ style បែបហ្នឹងមែនចេះតែស្ដាប់អឺខ្ញុំស្ដាប់តើរាល់ថ្ងៃមើលស្ដាប់ហ្នឹងស្ដាប់ຫມិច្ចស្ដាប់លើនឹងទេជិះហ្នឹងតែអាកាយវិការផ្សេងផ្សេងនោះ ដែលបង្ហាញពីការស្ដាប់អីខ្លះគឺទាំងអស់ហ្នឹងដកអីហ្នឹង L S I S T E E អីអីមកពាក្យថា encouragement encouragement ការលើកទឹកចិត្ត encouragement ការជំរុញទឹកចិត្តការជួយទឹកចិត្តលោកគ្រូអាចប្រើ style មិនខ្មិចលោកគ្រូថាអឺហ៎ហើយងក់ក្បាលអឺហ៎ល្អមានអីទៀតអ្ហ៎អូន បងមែនទៅញ៉ៃទាំងអស់គ្នាគាត់អាចដែរមានបទយោបល់អីឲ្យឃើញចេញមកច្បាស់ហ្មងគាត់ឃើញល្អទាំងអស់គ្នាឃើញគាត់ចេញបទយោបល់មកអត់បានកាដែរអាហ្នឹងមិនមែនជាកាលើកទឹកចិត្តទេអញ្ចឹងអូខេល្អល្អមែនទេអញ្ចឹងតែដែរគាត់មួយសិនមកយើងអូខេមានអីទៀតទេអូនអូខេទៅសើសិនចាំមកគាត់និយាយទៀតអាហ្នឹងហើយបុគ្គលិកជាកាលើកទឹកចិត្តគាត់ថាលោកគ្រូមួកក្បាលអឺហឺប្រើតាហឺល្អ good អានឹងគឺជា encouragement មួយហើយហើយបង្ខំពីការស្ដាប់របស់លោកគ្រូឯងចុងក្រោយគឺអីគេ neutralize neutralize orizegen mygesen ពន្យាការវិនិច្ឆ័យ ព្រះសង្ឃលេខបុផៃអັບឈឺក៏ប៉ុន្តែនៃបច្ចេកទេសអត់បោកព្រះអត់បោកព្រះអັບអັບឈឺក៏តែបោកផាពន្យាការវិនិច្ឆ័យពន្យាការវិនិច្ឆ័យហ្នឹងមានថាឈប់អាកាត់គាត់ឲ្យគាត់និយាយសិនទៅគាត់និយាយខុសត្រូវឲ្យគាត់និយាយសិនទៅស្ដាប់គេសិនកុំហេឈប់និយាយបានខុសនឹកមកនិយាយសេះដូចអត់សេះនិយាយដូចអត់និយាយអានយ៉ាងហ្នឹងវិញពន្យាសិនតែគាត់និយាយសិនណាអរមែនតើ អ <coughs> សួស្តីលោកគ្រ yeah. ូយល់បានទ yeah. េលោកគ្រូទាំងអស់គ្នាបានកត់ទុកហើយនៅណាប្រយ័ត្នតែអញ្ចឹងណាទទួលបានណានោះបាទបាទបាទអញ្ចឹងកន្លែងទាំងអស់ហ្នឹងគឺសិតតែជាតិចនិចក្នុងការការផ្លាស់ប្ដូរគ្រប់ប្រងការផ្លាស់ប្ដូរបាទគឺជាវិធីសាស្ត្រដែលពួកយើងជា manager ត្រូវតែត្រូវតែមានបាទមានសំណួរទៀតទេខ្ញុំចូលទៅចំណុចបន្ទាប់បាទអញ្ចឹងកត់រួចណាលោកគ្រូណាអញ្ចឹងខ្ញុំលុបចោលហើយបាទ បើក៏អត់តាន់ហើយទេនេះប៉ុន្តែត្រីខ្ញុំផ្ញើជូនអត់អីទេបាទអញ្ចឹងខ្ញុំសុំឃ្លាបាទខ្ញុំសុំឃ្លាអូខេ next អញ្ចឹងកន្លែងនេះទំនាក់ទំនងបាទស្ដាប់ហើយមិនឯថាស្ដាប់សកម្មខ្ញុំបានពុយលរួចហើយបាទឥឡូវយើងចូលទៅដល់ចំណុចបន្តមួយទៀតបាទគឺ ideal person អញ្ចឹងជាអ្នកដឹកនាំការផ្លាស់ប្ដូរនេះជាអ្នកគ្រប់គ្រងនៃការផ្លាស់ប្ដូរនេះ ហើយតៃឈីមនុស្ស idea person idea person គឺមនុស្សដែលពោពេញទៅដោយមតិយោបល់ទៅដោយគុណិតបកាយគិតបកាយអីតើបើសិនជាធ្វើអីចាំតកូនចៅអោសទេកូនចៅតែចាំមើលតមេលោកគ្រូមិនមានអីផ្លាស់ប្ដូរថ្មីទេពើតដើរតែ10ឆ្នាំហើយនៅតែអញ្ចឹងដូចរណារនិងរណាត្រង់ស្នើអញ្ចឹង រណារអរបានតែកាត់ដើមឈើទូយទូយនឹងទេអត់មានអីថ្មីទេបានប៉ុណ្្នឹងនៅពេលដែលក្រុមហ៊ុននឹងវាធំដើមឈើនឹងវាធំយោរណារអនឹងទៅកាត់វាយូកាត់វាយូដាច់ហើយបើយើងយក manager បែបហ្នឹងទៅធ្វើការងារហ្នឹងទៅអត់រួចក្រុមហ៊ុនកាន់តែរីកចម្រើនហើយដាក់មនុស្សបែបហ្នឹងវាអត់ត្រូវវាអត់ត្រូវបាទអញ្ចឹងត្រូវតែ update ទៅជាត្រង់សិនណា ចឹងអាប់ដេតបានតោះទៅមនុស្សនឹងបកាយមតិយោបល់បានបន្តុះបន្តាល់បានរៀនបានអានសភើច្រើនបានមានមតិយោបល់ច្រើនតាំងតើបើមេមួយចំនួននឹងធ្វើការងារទៅកូនចៅដែរនឹងតើដើមការងារទៅកូនចៅធ្វើនឹងមានអីថ្មីហើយទៅផ្លាស់ប្តូរគេລະបៀបមកអូខេនេះគេហៅថា ideas person and this person មួយទៀតគឺ god collaborator mentor អ្នកដែលសហការល្អសហការល្អអញ្ចឹងជាឈីឈេងត្រូវតែជាបុគ្គលមួយដែលមានការសហការល្អជាបុគ្គលដែលសហការល្អមានន័យថាបាច់គេអាចពឹងពាក់បានហើយអាចពឹងពាក់គេបានមានតែមួយចំនួនអត់ទេមានបញ្ហាអធិន័យទេអធិន័យមួយគាត់នេះបុគ្គលិកសិតហុញគ្នាអូយទៅនិយាយទៅម ਹੀ ននេះ អូអធិទេពសុខថាអោយើងខ្លាចគេខ្លាចបែបហ្នឹងហិត្រូវមើលខ្លួនឯងឡើងវិញលោកគ្រូធ្លាប់មានអារម្មណ៍ខ្លាចរអាជាមួយនឹងបុគ្គលិកជាមួយនឹង manager នៅខាងលើទេឬក៏បុគ្គលិករបស់លោកគ្រូមានការខ្លាចរអាជាមួយលោកគ្រូទេអាកន្លែងហ្នឹងបើសិនជាគេខ្លាចរអាអញ្ចឹងឬក៏យើងខ្លាចរអាអញ្ចឹងមេថា manager ហ្នឹងគឺមិនមែនជា good collaborator ទេមិនជាអ្នកសហការល្អទេគេខ្លាចគេអត់ហ៊ាន កលៃនឹងគឺ team work កលៃនឹងគឺ team work សហការបានល្អនឹងគឺកលៃនឹងគឺ team work ហើយគឺ team work បាទ team work main team work work ទីនេះ team work ណា team work សហការបានល្អ team work គឺ team work work បាទ team work work នឹងគឺ group បាទដូចជា group assignment ចឹងណា work work ទេនោះអ្នកខ្លះក៏ធ្វើអ្នកខ្លះក៏អត់ធ្វើ ចុះឈ្មោះគ្នា5នាក់ធ្វើតាម្នាក់ក៏មានតែអានឹងមិន team work អានឹងថា group ចាំមកគេប្រើ group assignment បើ team work អត់ទេរស់រើកទាំងអស់ក្រុមកាងឯងរស់រើកទាំងអស់ក្រុមបាល់តក៏គេប្រើ team ដែររស់រើកទាំងអស់មានតួលេខនាទីនឹងការទទួលទៅរៀងរៀងខ្លួនអសកម្មណាមួយប៉ែនបញ្ហាដល់ក្រុមមុនក្រុមហ៊ុនក៏ដូចគ្នាមាន private finance ផ្នែក account ផ្នែក sales ផ្នែកអសកម្មផ្នែកណាមួយមានបញ្ហាចាំមកថា team work វាត្រូវតែរស់រើក là team work group okay ấng cái này ហិរការគ្នាបានល្អត្រូវតែជា team work បាទអញ្ចឹងមេហ្នឹងជាសហការមួយគេដែរ next point next point restless ជាមនុស្សអាសាសម្រាប់តិចមិនសោះខ្ជិលបាទត្រូវតែសកម្មមានថាគាត់សកម្ម រេសលេសនឹងរេសនឹងដូចយើងហ្នឹងថាវាសម្រាកអញ្ចឹងរីឡាក់តិចអញ្ចឹងបាទតិចតួចហ្នឹងមើលថាគាត់សកម្មហ៎គាត់ផឹងផេងចង់ដួយមួយចង់ធ្វើអីមួយថ្មីហើយបើមេនឹងខ្ជិលជាងគេតើទៅធ្វើម៉េចបាទខ្ញុំទៅអស់មកទៅបាទហើយរីលីសតិចឥឡូវខ្ញុំខ្ញុំនិយាយរឿងលេសលេសនេះតិចហើយតែសកម្មថើតែមានឆន្ទៈក្នុងការ ដោះក្នុងការផ្លាស់ប្ដូរនឹងហើយពីរអ្នកនឹងឡ្ងអខ្ញុំចង់ចែកមឡែងបន្តិចបុគ្គលិកដែលមានឆាន់តេអះຫນຶ່ງអ្នកដែលគាត់អត់ឆាន់តេអះបាទពីរអ្នកនឹងនៅឲ្យត្រូវគ្នាទេមួយមានឆាន់តេមួយគ្មានឆាន់តេពីរនឹងនៅឲ្យត្រូវគ្នាទេខ្ញុំឧទាហរណ៍បើមេនឹងមានឆាន់តេ ប្រឹងប្រែងធ្វើការហើយបុគ្គលិកនឹងខ្ជិលម្នាក់នឹងបើបុគ្គលិកនឹងបើមិនដូរប្រឹងប្រែងធ្វើការទេនៅជាមួយមេដែរប្រឹងប្រែងនឹងអាចបានទេគាត់ហើយមេនឹងគាត់ឆាប់ខើញណាគេប្រឹងណាគេប្រឹងគាត់ដឹងហ្មងអញ្ចឹងអ្នកអាចប្រឹងដល់នៅជាមួយគាត់អាចបានហើយផ្ទុយទៅវិញបុគ្គលិកក៏ដូចគ្នាដែរបើបុគ្គលិកប្រឹងមេនឹងអត់ប្រឹងបុគ្គលិកនឹងក៏នៅជាមួយគ្នាអាចបានទេបើថោបុគ្គលិកប្រឹងហើយមេខ្ជិលទេ ແມ່ហៅតសម្រាកແມ່នឹងខ្ជិលແມ່អត់ទេនៅអត់បានទេនៅជាមួយគ្នាអត់បានទេគាត់ឈប់បាត់លើហ្នឹងមកលឹកឈប់បាត់លើហ្នឹងនៅជាមួយគ្នាបានទោះតែមានឆន្ទៈដូចគ្នានៅជាមួយគ្នាបានលុត្រាតែແມ່នឹងហៃអើពេលខ្លះແມ່នឹងជ្រូកដែរនឹងជ្រូកដែរអឺបានអែបអបបន្តិចបាទແມ່ខ្លះបានអញ្ចឹងដែរបានអែបអបហ្នឹងហើយតែហៅលទ្ធផលការងារជីវិតດົມកពួនអត់មានទេ បាទអញ្ចឹងជាមេជាអ្នកគ្រប់គ្រងការផ្លាស់ប្ដូរជាភ្នាក់ងារនៃការផ្លាស់ប្ដូរហ្នឹងគឺត្រូវតែសកម្មបាទមិនស្អើមានពេលសម្រាប់ទេលោកគ្រូអីមិនស្អើមានពេលសម្រាប់ទេគិតរហូតអង្គយកុំព្យូទ័រហ្នឹងគិតបាទមួយទៀតគឺរីលស្ទិករីលស្ទិកប្រកបនិយមជាមនុស្សដែលច្បាស់លាស់មែនអឺប្លอมបកៅប្លอมបកៅទេមិនអាចកបានបាទបងក្ពើហោះដែរតែហោះទៀតទៀតណែគេថាក្ពើជិះហោះតែពីណាថាក្ពើជិះហោះ មេថាកំពើចេះហោះអឺហកដែរហកទៀបទៀបនៅអត់លុំលុំអែបអបអញ្ចឹងហីគាត់ឃើញថាមេខុសទេហកដែរតែហកទៀបទៀបគាត់ថាអត់ហកហកដែរហកទៀបទៀបគាត់អាចប្រឡំបក្កើអញ្ចឹងបានពួករីលីសទិកនេះអត់ទេគឺជាមនុស្សប្រកតនយមច្បាស់អាចធ្វើបានជឿជាក់បង្កប់ដោយយុទ្ធសាស្ត្រវាថាប្រកតនយមនឹងគឺគាត់មានយុទ្ធសាស្ត្រគាត់ប្រកតជឿជាក់ថាអាចធ្វើសម្រាប់ទៅបានផ្លាស់ប្តូរទៅគាត់មានយុទ្ធសាស្ត្រក្នុងនឹង មូលធានគឺ anger flow improvement ជាមនុស្សដែលស្រេកឃ្លាននៅក្នុងការធ្វើឲ្យប្រសើរឡើងឬក៏ជាមនុស្សដែលស្រេកឃ្លាននៅក្នុងការផ្លាស់ប្ដូរបាទអត់អាចមកស្រេចតបងបងម៉េចខ្ញុំអញ្ចឹងហ្នឹងអត់បានទេអ្នកគ្រប់គ្រងបែបហ្នឹងគឺនៅតែប៉ុណ្ណឹងអត់អីទៅណារួចទេអូខេអញ្ចឹងទាំងអស់នេះអ្នកងារនឹងការផ្លាស់ប្ដូរគឺត្រូវតែអនុវត្តឃើញទេយើងរៀនអំពី implementation change ការអនុវត្តការផ្លាស់ប្ដូរ communication ត្រូវតែធ្វើភ្នាក់ងារនឹងការផ្លាស់ប្ដូរពួកយើងជា manager នឹងត្រូវធ្វើចំណុចទាំងអស់ហ្នឹងដែរដើម្បីអាចផ្លាស់ប្ដូរទៅបាននេះគឺជាវិធីសាស្ត្រក្នុងការអនុវត្តការផ្លាស់ប្ដូរលោកគ្រូយល់បានទេលោកគ្រូទាំងអស់គ្នាយល់បានពីអ្វីដែលខ្ញុំលើកឡើងហ្នឹងទេយល់បានទេបាទបាទលោកគ្រូបាទអ្នកផ្សេងបាទអ្នកផ្សេងលោកគ្រូវិរត bà vô bán là gấu là gấu vi bà gấu cơm hòn, bà tôi bán là nó bà bờ, sân trên mấy xe ok vô lên nhân tư của chồng là trong thiên su thế ai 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 xe ai xe bán này là ai xe của bà này nát bà បាទអញ្ចឹងបើយល់ហើយខ្ញុំបន្តទៅមុខទៀតណាលោកខ្ញុំបន្តទៅមុខទៀតអញ្ចឹងពេលថ្ងៃយើងអត់មានទេណាហើយហ่าសូមបញ្ជាក់ទេ Um tomorrow afternoon we are going to have a midterm so please make sure that you are ready to fight អេអញ្ចឹងថ្ងៃស្អែកគឺយើងមានការប្រឡង midterm អញ្ចឹងសូមប្រកាសថាបានត្រៀមខ្លួនរួចជាស្រេច ទាំងថ្មទូរស័ព្ទទាំងប្រព័ន្ធអ៊ីនធឺណិតកុំឲ្យទៅសេជិតចប់ហើយដាច់អ៊ីនធឺណិតបាត់បាទអញ្ចឹងយើងប្រឡងអនឡាញលោកគូណាខ្ញុំបានរៀបមេរៀនរួចហើយអញ្ចឹងពេលថ្ងៃហ្នឹងយើងបាច់រៀនទេយើងរំលឹកតតាមបន្តិចខ្ញុំបោះអឺបោះវិញ្ញាសាទៅតែម្ដងសម្រាប់ថ្ងៃស្អែកសម្រាប់ថ្ងៃស្អែកតែសម្រាប់ថ្ងៃស្អែកនេះយើងអត់រៀនទេពេលថ្ងៃណាពេលថ្ងៃអត់ធានទេតែស្អែកយើងរៀនជាមួយគ្នាមួយថ្ងៃពេញ Okay. អញ្ចឹងបើសិនជាលោកគ្រូអត់មានសំណួរអីទេខ្ញុំសូមទៅស្លាយបន្តទៅ the next slide. Okay. មួយទីទៀតដើម្បីអនុវត្តការផ្លាស់ប្ដូរនេះបានលោកគ្រូគឺ building support for change បការកាគ្រប់គ្រងសម្រាប់បុគ្គលិកបការកាគ្រប់គ្រងសម្រាប់ការផ្លាស់ប្ដូរចេះ support គេហើយនឹងសាច់និយាយរឿងដែល manager ត្រូវធ្វើហើយត្រូវផ្លាស់ប្ដូរហើយ អ្នកខ្លះឲ្យគេធ្វើតែខ្លួនឯងអត់ support អត់គាំទ្រអត់ជួយជ្រោមឆេញ support នឹងមិនមែន support ធម្មតារឺអត់អីខ្ញុំគាំទ្រនឹងការធ្វើណាខ្ញុំគាំទ្រអត់ទេណាពាក្យថា billing support នេះបាទផ្ដល់ផ្ដល់ទាំងអសោសផ្ដល់ទាំងក្បាច់គុណជួយធ្វើផងឲ្យផងបាទបើយើងអត់ធ្វើក៏តែឈរកៀកគាត់ឲ្យគាត់ធ្វើដែរណាធ្លเคยមានបញ្ហាជួយផ្ដល់ជាយោបល់ជួយលើកទឹកចិត្តជួយជំរុញណា នឹងបានឆ្លះបដោទៅទៅល្អអញ្ចឹងលោកគ្រូមើលខ្លួនឯងឆ្លោះបញ្ចាំងខ្លួនឯងនៅក្នុងឬក៏មើលនៅក្នុងអង្គភាពខ្លួនឯងថាតើចង់ធ្វើអីមួយដែលថ្មីខស ாய் ការស Suppor តដែរឬក៏អត់បើខស ாய் លោកគ្រូត្រូវប្រឹងស ாய் ការតរិះតនងដែរឬក៏អត់បើខស ாய் ប្រឹងហើយមើលអ្នកឆេងអាចជិះនឹងបុគ្គលដែលជាអ្នកឆ្លះបដោនឹងគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការឆ្លះបដោហើយនៅអូខេអញ្ចឹងយើងទៅមើលកន្លែងនេះ ចឹងមានន័យថាម៉េច bill the are people support នៃហ្នឹងបាទបាទបាទមានន័យថាការផ្លាស់ប្ដូរនោះផ្លាស់ប្ដូរបុគ្គលិកឬក៏ផ្លាស់ប្ដូរមេអូកន្លែងផ្លាស់ប្ដូរកន្លែងនេះមិនមែនសម្រាប់ទៅលើផ្លាស់ប្ដូរបុគ្គលិកផ្លាស់ប្ដូរមេចង់និយាយថាយើងចង់ផ្លាស់ប្ដូរទិសដៅក្រុមហ៊ុនយើងចង់បានអីក្រុមហ៊ុនឲ្យវាថ្មីឲ្យអីចឹងគ្រូខ្ញុំនិយាយជាទូទៅបាទហើយបើនិយាយបើសិនផ្ដោតទៅលើមនុស្ស យកផ្លាស់ប្តូរមនុស្សគាត់លោកគ្រូថើតែ building support force នឹងដែរឥឡូវឧទោថាបុគ្គលិកម្នាក់ហ្នឹងគាត់អត់ចេះធ្វើកិច្ចការហ្នឹងឯងហើយលោកគ្រូចង់ប្តូរគាត់ចេះធ្វើអញ្ចឹងតើលោកគ្រូ building support អញ្ចឹងខ្ញុំអត់ផ្ដោតសំខាន់ទៅលើតការផ្លាស់ប្តូរមនុស្សទេផ្លាស់ប្តូរស្អីក៏ដោយឲ្យតែនៅក្នុងអង្គភាពលោកគ្រូថើតែ building up people support ត្រូវតែផ្ដាល់ការបង្កើតការគមត្រូហ្នឹងផ្ដាល់ ផ្លាស់ប be ្តូរបច្ចេកាយកម្មវិធីផ្លាស់ប្តូរ system គ្រប់គ្រងក្រុមមូលក៏ត្រូវតែផ្តល់ការសុពទ្រតឧទាហរណ៍ថាសាបានលោកផ្លាស់ប្តូរ system មុនដំបូងប្រើ system auto វិស័យធននីកីវិស័យអញ្ចឹងទៅអ្នកខ្លះគេប្រើ MBwin អ្នកខ្លះគេប្រើ Abaqus ពីមុនមកប្រើ system MBwin ឥឡូវឈប់ប្រើ MBwin មកប្រើ Abaqus ឬក៏ប្រើ Flexcube អញ្ចឹងលោកគ្រូបើពាក់អាហ្នឹងថ្មី ចឹងលោកគ្រូត្រូវតែ support ពីព្រោះអីប្រព័ន្ធថ្មីអត់មានណាគេចេះទេចឹងត្រូវតែផ្ដល់ការ support ហ៎ផ្លាស់ប្ដូរមនុស្សលោកគ្រូក៏ត្រូវការ support ដែរព្រោះមនុស្សហ្នឹងទូបីពីមុនមកគាត់មានបទពិសោធន៍នៅកន្លែងណាក៏ដោយតែបើគ្នាចូលមក3ខែសំបូងប្រឡែងគ្នាចោលមិនដឹងนานហើយអត់ support គ្នាសោះផៃជាម្នាក់ហ្នឹងទៅអត់រួចទេអត់ចប់វគ្គសាលាបងទេដូច្នេះផ្លាស់ប្ដូរទៀត ផ្លាស់ប្ដូរប្រព័ន្ធការងារក៏ដោយបន្ថែមរចនាសម្ព័ន្ធការងារនៅក្នុងអង្គភាពក៏ដោយបើយើងអត់ជួយជ្រោមជ្រែងគាត់ទេប្រហែលជាទៅអត់រួចទេលោកគ្រូចូលបန်းលោកគ្រូតនកន្លែងហ្នឹងបាទអញ្ចឹងឲ្យតែលោកគ្រូចង់បាទលោកគ្រូចង់ផ្លាស់ប្រូស្អីក៏ដោយមិនថាថាផ្លាស់ប្ដូរបច្ចេកាយកាវិជាមិនថាប្រាស់ប្ដូររចនាសម្ព័ន្ធមិនថាផ្លាស់ប្ដូរយុទ្ធសាស្ត្រមិនថាផ្លាស់ប្ដូរទៅលើបច្ចេកាយកាវិជាប្រព័ន្ធក៏ដោយអីក៏ដោយលោកគ្រូទៅតែ building up people support support ទៅលើបុគ្គលិករបស់យើងហ្នឹងបង្កើតការគ្រប់គ្រងបុគ្គលិករបស់យើងហ្នឹងអីទៀតឧទាហរណ៍ថាបុគ្គលិកម្នាក់ហ្នឹងគាត់អត់ចេះនឹងការផ្សព្វផ្សាយអត់ចេះលក់ឲ្យអតិថិជនគាត់ចេះ promotion ឲ្យអតិថិជនអញ្ចឹងលោកគ្រូត្រូវចេះទៅကြៀកគាត់ហើយទៅមើលគាត់ផ្សព្វផ្សាយរបៀបមិនបានគេអត់ទិញសោះណែទៅជាមួយនឹងទៅ support ហ្នឹងមិនគាត់ទៅជាមួយអស់បាយថ្ងៃទេណា ទៅបើតបាយថ្ងៃកូនចៅនឹងថាអឺ support បានទេ no អត់ទេជាងការ support នេះខ្ញុំចែករំលែកតិចទៀតចំពោះលោកគ្រូសួរអញ្ចឹងហើយគឺគេមាន process របស់គេ process នៃការ support ហ្នឹងណាការថា coaching ហ្នឹងណាគឺមាន3ទី1 I do uh you do I see T2 អានេះជាប្រើទី1ចំមានទី1ចំមានទី2 I do you J ចំមានទី3 I do you do នៃរបៀប support គេ support របៀបបិច lebih support ឬកូឈីងណាកូឈីង support ណាលោក process គេគេធ្វើបែបនេះ I do judo I do uh judo I see មានន័យថាម៉េចខ្ញុំមកធោះថាខ្ញុំបុគ្គលិកខ្ញុំអត់ចេះគាត់អត់ចេះផ្សព្វផ្សាយលក់ផលិតផលខ្ញុំឲ្យទៅលក់ទឹកសុតគាត់អត់ចេះលក់ហើយគេផ្សេងផ្សេងចេះឲ្យលក់បានហើយបុគ្គលិកខ្ញុំម្នាក់នឹងលក់មិនបានអូចឹងខ្ញុំត្រូវតែ support គាត់ហើយ ចឹងសុផតលភាពម៉េចលោកទៅជាមួយគាត់ហើយគាត់លក់ហើយគាត់ធ្វើ you do ic i នឹងគឺយើងជា manager មើលមើលអនឯងធ្វើមើលរាល់ដងធ្វើម៉េចបានជាគេអត់ទិញសោះគេអត់ចាប់អារម្មណ៍សោះឃើញទេហើយគាត់ធ្វើយើងមើល you do ic មើលមើលមិនមើលក្នុងផ្នែកទេណាមើលក្នុងផ្នែកទេណាមើលឲ្យឃើញមើលក្នុងផ្នែកតែមើលឲ្យស៊ីចម្រើមើលក្នុងខូ ມ mm. ືឲ្យដឹងពីថាបុគ្គលិកជឿខ្លាំងអី what strong ឲ្យដឹងចំណុចខ្លាំងចំណុចខ្សោយ weakness ឲ្យដឹងថាបុគ្គលិកខ្លាំងអីបុគ្គលិកខ្សោយអីវិញណាបុគ្គលិកខ្លាំងអីខ្សោយអីមេមួយចំនួនອັນឯជោះទៅជួយ support ដែរតែចូលត្រង់ធ្វើឲ្យខ្លួនចៅມືមកដល់ធ្វើឲ្យខ្លួនចៅມືធ្វើបានល្អមេ បាទដល់ពេលអត់ពីเมลធ្វើធ្វើអត់បានទៀតអញ្ចឹងតោះតាមเมลទៅបានបានអញ្ចឹងរកកិច្ចការទាំងអស់តោះតែបើដោះស្រាយបញ្ហាតោះតាមเมลទៅបានដោះបានអត់ពីเมลដោះអត់បានតោះតាមเมลទៅជួយរហូតឲ្យ support អា support បែបហ្នឹង support ឲ្យត្រូវរឿងទេយូយូទៅធ្វើការងារទៅកូនចៅឲ្យបុគ្គលិកអត់ចេះຮູ້អីរកដកសួរមិនខ្មិចเมลធ្វើឲ្យទាំងអស់ណា យើងអត់ទេរបៀបសុផតបុគ្គលិកគឺ you do i see ឲ្យបុគ្គលិកធ្វើយើងមើលមើលឲ្យដឹងថាបុគ្គលិកនឹងខ្លាំងអីខ្សោយអីបន្ទាប់មកទៀតលោកគ្រូត្រូវដឹងដល់ហ្នឹងឃើញទេអូបុគ្គលិកទៅសារយកអល្អយកអាចំណុចខ្លាំងរបស់គាត់នេះមកសរសើរគាត់ឲ្យអាចំណុចខ្វះខាតនេះដែលត្រូវតែយើងកែលម្អឃើញថាគាត់ខ្លាំងអីខ្សោយអីមិនចេះទៅទៅឲ្យទៅបានប៉ាវបាយថ្ងៃបុគ្គលិកនឹង ចុះតាគៀកនឹងថា support ដែរទេមែនទេពេលខ្លះទៅជាបន្ទុកវិញទេអញ្ចឹងតើមើលអូអ োন ឯងល្អនេះសរសើគាត់ជួបមហតិជនទី1ឲ្យគាត់ធ្វើយើងមើលហ្នឹងអូអ োন ឯងធ្វើកន្លែងនេះល្អចេះ1ចេះ2ចេះ3ចេះ4ល្អមែនទេតើអូនឯងអត់ល្អកន្លែងនេះគុំនិយាយអត់ល្អកន្លែងនេះអត់អាចអញ្ចឹងបានລະບົບ support មនុស្សហឺហូតឃើញអូនឯង ជិះមួយជិះពីរល្អកន្លែងនឹងមិនទៅសើមុនណាលោកគ្រូទៅសើមុនហើយចាំវៃតាមគាត់ហើយលឿនវៃនោះប៉ុន្តែនេះកន្លែងនេះមួយបងឃើញគាត់អត់ចាប់អារម្មណ៍អតីតជនអត់ចាប់អារម្មណ៍ផលិតផលរបស់យើងនឹងវាអាចមកពីផលិតផលយើងនឹងក៏មិនប៉ុន្តែបងឃើញកន្លែងនេះពេល online ឯងនិយាយជិះមួយជិះពីរជិះបីទៅគាត់អត់ចាប់អារម្មណ៍បងគិតថាអាចជាចំណុចនឹងដែរដែលដែលដែលអតីតជនអត់ទៅញគាត់ឯងយល់មិនដែរបងឃើញកន្លែងហ្នឹងឥឡូវយើងចាំមើល តោះចាំមើជួបអតិជនមួយទៀតចាំមើបងសាកធ្វើអាហ្នឹងបងអត់ឯងចាំមើម្ដងណាហើយចាំបើសិនជាមិនមិនជួយគិតគ្នាតទៅទៀតណាទាញគាត់ឲ្យធ្វើជាដៃគូសហការមួយយើងអាហ្នឹងហ្គូតខូឡេបេរ៉េតដៃគូសហការឃើញហីអូនឯងចាំមើបងម្ដងណាគុំតាគុំប្រព្រឹត្តពៀបពេជ្រទៅធ្វើអញ្ចឹងបានអតិជនមិនទិញសោះចាំមើបងធ្វើវិញដល់ធ្វើគេអត់ទិញបានបាក់មុខ បាក់មុខមេដរធ្វើអត់បានអះតម្លាយអលីងមកអូនចាស់ថាមេបានតែមាត់ໂດຍតែគ្នានឹងមានអីផងចង់យ៉ាប់ជើងខ្ញុំផងអត់អញ្ចឹងទេតិចនិចក្នុងការស Support មនុស្សអូខេអូនធ្វើល្អហើយចំណុច1ចំណុច2ប៉ុន្តែបងគិតថាអញ្ចឹងទៅដល់ជួបអតិជនទី2អត់អីទេចាំមើលជួបអតិជនទី2ចាំមើលបងសាកធ្វើអបវិធីសាស្ត្រហ្នឹងមកអត់ឯងចាំមើលមើលហើយបើសិនជាខកកន្លែងណាឯងជួយប្រាប់ ចាំយើងគិតគ្នាតតទៀតចាំជិះម៉ូតូឬជិះឡានទៅក៏បាយថ្ងៃយើងរកវិធីសាស្ត្រទៀតដដែលរកម្បានសុរ្បងនឹងអតិជុនរកម្បានដែលចាំជួយគិតគ្នាឥឡូវចាំមើបបងសិនអញ្ចឹងធ្វើឲ្យគាត់មើលហើយបើយើងជាមេអាធ្វើធ្វើកន្លែងអាចចំណុចខ ساوي នេះអាល្អនឹងមកអីទេบ่គួរល្អអីធ្វើអាចំណុចដែលគាត់រើសើមនេះកន្លែងគាត់រមាស់នេះធ្វើឲ្យគាត់មើលបើយើងជាមេដកតែធ្វើល្អជាងគាត់ហ្នឹងព្រោះឲ្យយើងមេតែបើធ្វើចាប់យើងកូនចៅទៀតមិនដឹងគេអត់ហៅមេ ចឹងធ្វើឲ្យគាត់មើលអូខេបងឯងមើលមើលណាបន្ទាប់មកទៀតជួបមោះអតិថិជនហ្នឹងហិចាប់បដោសស្អុយមិនដែរអូនហ៎បងខ្ញុំយល់ច្រើទៅតំណងតួបីលក់ដាច់មិនដាច់ក៏មើលទៅតំណងដែរមិនប្រកាសថាយើងធ្វើយើងទៅគេទិញទេប៉ុន្តែមើលទៅបុគ្គលិកគាត់ចេះថាអូចឹងហើយតំណងហើយអត់អីទេបងឃើញល្អដែរប៉ុន្តែល្អអីបើគឺអត់ទិញផងមានអីទៀតទេឃើញហ៎សុផតគាត់ប្រផុសគាត់សំណួរគាត់ យ bừ... ើងកួតធ្វើមកទៀតបើយើងធ្វើវាគ្រាន់បើជាងមុនតែបន្តែមិនបានគាត់អត់ខ្ជិលអត់អត់ខ្ជិលឬក៏អត់ទិញផលិតផលរបស់យើងទីមានបញ្ហាជួយគិតគ្នាទៀតមើលអូនតែឃើញហ្នឹងឥឡូវអត់អីគេមកជួបអតិថិជនមួយទៀតអូនឯងនិយាយទៅអូនឯងបងនិយាយខ្លះអូនឯងនិយាយខ្លះឃើញហ្នឹង support ហ្នឹងអាតាយក៏ឌូយូក៏ឌូ support គ្នាហ្នឹងដោយវិធីកវិធីករណីហ្នឹងគេចេះចាក់ប៉ពេញគ្នាអ៊ីចឹង មែនតើឯងគุยតើមើកូនចៅមិនចោះទៅលើឡានកូនចៅជូតតែសប្រីឲ្យមែនទេមែនចឹងទេឯងដូចយូដូចកូនអូនឯងធ្វើបងក៏ធ្វើទៅបពពេញគ្នាទៅហើយបើគាត់ធ្វើបានហើយល្អហើយអើបណ្ដោយហើយបណ្ដោយធ្វើអាសកម្មភាពប្រដាល់ដាល់ចឹងរហូតតួគាត់ចេះអានឹងឯងគេហៅថា coaching process ឬក៏ building support ទៅពេលនោះគឺបដោមនុស្សនឹងបាន ប៉ុន្តែបើយើងត្រូវសុទ្ធយកសុទ្ធយកធ្វើតែឯងចេះតែឯងហ្នឹងឯងតែដោមនុស្សនឹងបានហ្នឹងដោមិនបានទេអញ្ចឹងការដោមនុស្សក៏មានវចនានុក្រមដែរការសផតនោះក៏មានវចនានុក្រមនៅក្នុងការក្នុងការផ្លាស់ប្តូរមនុស្សដែរលោកគ្រូទាំងអស់គ្នាយល់បានហ៎យល់កន្លែងហ្នឹងទេបាទគូបាទអ្នកផ្សេងមានសំណួរអីទេយល់បានទេបើលោកគ្រូ បាទច្បាស់ណាអញ្ចឹងលោកគ្រូជា manager ទាំងអស់គ្នាការ support មិនមែនចេះតែ support មនុស្សទេដូរមនុស្សមិនមែនចេះតែដូរទេហើយលោកគ្រូទៅទៅទៅនិយាយចុមកូនចៅខ្ញុំនឹងមិនគោលល្ងងអីទៅធ្វើឲ្យមើលច្រើនដកឲ្យនៅតែមិនចេះណាមិនបានអញ្ចឹងល្ងងម្លេះណាពេលខ្លះគេ deal យើងវិញយើងអត់ដឹងពីការវិវត្តរបស់មនុស្ស អត់ដឹងពីរបៀប support មនុស្សអត់ដឹងរបៀបដូរមនុស្សដូរមនុស្សមិនដូចដូរម៉ាស៊ីនព្រីនទឹកម៉ាស៊ីនថ្នាំព្រីនណាថ្នាំ printer ណាដកវុបដាក់វុបព្រីនបានណាអត់បានទេដូរមនុស្សដូរយ៉ាប់ណាបាទអញ្ចឹងខ្ញុំសូមបន្តតទៅទៀតអញ្ចឹងកន្លែងនេះលោកគ្រូជា support ណាជា support ទៅអានឹងជាជាជា technique នៅក្នុងការផ្លាស់ប្ដូរមនុស្ស អ <lad> ូយសុថាផ្លាស់ប្ដូរអីទៀតអាហ្នឹងលោកគ្រូតែគិតមើលទៅនៅក្នុងអក្កភិបខ្ញុំនិយាយជា overall អញ្ចឹងប៉ុន្តែគាត់ລະបៀប support មនុស្សគឺ support អញ្ចឹងរបៀប building up people គឺ building up people បែបហ្នឹងបាទអូខេ I I go to the next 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 point អូខេទី2បាទចំណុចបន្ទាប់គឺ use your own commitment to change as an export for aldos okay ប្រើប្រាស់ការបញ្ញាចិត្តរបស់យើងដើម្បីធ្វើការផ្លាស់ប្ដូរឲ្យមែនឯថាយើងធ្វើជាគំរូជាឧទាហរណ៍ដល់អ្នកដទៃផឹងផែងឲ្យបុគ្គលិកឃើញណាអានឹងឲ្យ building building up បង្ហាញពីការ commitment របស់យើងនឹង juice are commitment របស់យើងផ្ទាល់ខ្លួននឹងដើម្បីផ្លាស់ប្ដូរជាឧទាហរណ៍សម្រាប់បុគ្គលិកផ្សេងទៀតជាគំរូដល់បុគ្គលិកដទៃទៀតបើថែមម៉ោងសារអាទិត្យចង់ផ្លាស់ប្ដូរផែនការឧទាហរណ៍យើងធ្វើឲ្យដល់គ្រប់ផែនការសោះឥឡូវចង់ប្ដូរឲ្យគ្រប់ផែនការនៅក្នុងខែហ្នឹងយើងថែមម៉ោងសារអាទិត្យមួយខែពីរដងអញ្ចឹងពាក្យថាថែមហ្នឹងឲ្យកូនចៅទៅធ្វើហើយយើងមកទៅធ្វើ no ឃើញទេយើងអត់ commitment យើងអត់មានការប្រាជ្ញាចិត្ត យើងអត់មានឆន្ទៈយើងមានតេកឆន្ទ។ហ្នឹងចឹង commitment អូខេបងឯងទៅសារទៅបងទៅដែរបងឯងចុះជួបមហតិជនផ្ដាល់បងចុះដែរណ៎អូនឯងថែមម៉ោងពីដល់ម៉ោង8បងថែមម៉ោង8ដែរនៅចាំមើហ៎នៅជួយ support អូនឯងទៅដល់ដល់ទីបញ្ចប់ កលែងនឹងហើយបង្ហាញពីការ support ហ្នឹងហើយគឺជា billing app support ការកសាងការគ្រប់គ្រងមិនមែនគ្រាន់តែនិយាយហើយអត់ធ្វើទេធ្វើជាកម្ពុជាដល់គេតែម្ដងធ្វើជាកម្ពុជាដល់គេតែម្ដងអូខេ អញ្ចឹងខ្ញុំសូមបន្តទៅទៀតបាទខ្ញុំសូមបន្តទៅទៀតចំណុចទី3 Successful change is about taking the people with you គេថាការផ្លាស់ប្ដូរដ៏ជោគជ័យគឺមានន័យថាយើងនឹងយកបុគ្គលិកទាំងអស់នោះមកជាមួយយើងមានថាយកបេះដូងគាត់មកឲ្យបានយកបេះដូងឲ្យបាន មនុស្សយើងនៅពេលដែលយើងបោះបៃដូងចេញក្រៅខ្លួនខ្លួនយើងនឹងរត់តាមបៃដូងមិនមែនទៅវះពោះឲ្យយកបៃដូងណាលោកគ្រូចង់ចង់មិននេះថាបើយើងយកក្តីស្រឡាញ់គាត់បានណាគាត់នឹងមកតាមយើងឧទាហរណ៍ថាដោយលោកគ្រូបាទតាមស្រឡាញ់ខុសសារលោកគ្រូអញ្ចឹងណាការពីនៅសងសារឃើញទេគេឲ្យធ្វើគឺធ្វើណា គេឲ្យទៅយកមកបានគឺទៅឆ្ងាយប៉ុណ្ណាក៏ទៅដែរព្រោះព្រួយបេះដូងនៅគេមិនចាស់បេះដូងនៅក្នុងអញ្ចឹងបើបេះដូងឲ្យទៅណាទៅណាហ្នឹងវ៉ាអញ្ចឹងទៅហើយមិនថាពេលខ្លះដាច់លុយយ៉ាងណាក៏មិនទัวទៅខ្ចីលុយគេសិនខ្ចីលុយអ្នកនឹងសិនទៅបើវះខែចាំឲ្យសិនក៏មានដែរពីព្រោះអីគេយកយើងបានបុគ្គលិកក៏ដូចគ្នា បាទបើចង់ផ្លាស់ប្តូរបានជោគជ័យគឺយកពួកគាត់ឲ្យបានមកជាមួយយើងនៅពេលដែលគាត់ចូលយកបេះដូងពួកគាត់បានហើយលោកគ្រូអាចឲ្យទៅឆ្វេងឆ្វេងឲ្យទៅស្ដាំស្ដាំប៉ុន្តែសំណួរសួរថាធ្វើល្មមយោបានធ្វើមិនយោបានចូលបេះដូងនឹងពួកគាត់ឲ្យបានអញ្ចឹងអាចធ្វើមិនយោបានចាំរៀនមេរៀនទី5នៅក្នុងភាពជាអ្នកដឹកនាំបែបសម័យ Digital នៅក្នុងការផ្លាស់ប្តូរចាំយើងជួបផ្ទាល់ យកមកឲ្យបានអូខេយើងខွမ်းជាកលឹះមួយមែនថាយកបៃដងគាត់ឲ្យបានពេលហ្នឹងអូខេហើយបាទហើយជាទូទៅយកបៃដងមុខកលឹកហ្នឹងកន្លែងហ្នឹងអាពេលដែលយើងអឺពេលគាត់ប្របាកមានវត្តមានរបស់យើងងៀកឆ្វេងឃើញមេងៀកស្ដាំឃើញមេអាហ្នឹងយកគាត់បានហើយព្រោះយើងទៅវិទទៅវិទ្យុឲ្យហ្នឹង ណាកន្លែងហ្នឹងគ្រូជួលបានតកតោងកន្លែង3ចំណុចនេះតកតោងទៅនឹងការ support នៅក្នុងការផ្លាស់ប្រដៅខ្ញុំក៏បានបង្ហាញពីវិធីសាស្ត្ររបៀប support បុគ្គលិកជូនដល់លោកគ្រូចាំណាកន្លែងហ្នឹងក៏បានដែរហើយបង្ហាញការគ្រប់គ្រងនេះត្រូវតែបង្ហាញការបញ្ញាចិត្តបើបុគ្គលិកថែម៉ងថែម៉ងបុគ្គលិកធ្វើការយុបយុបបាទបុគ្គលិកហាប់ថ្ងៃហាប់ភ្លៀងពេលខ្លះតែ commitment ជាមួយគាត់ហ្នឹងដែរប៉ុន្តែមិនមែនទៅលោហោដល់ផ្លេចធ្វើការងារខ្លួនឯងគោលការងារខ្លួនឯងទេ បាទទៅទៅឲ្យមានប្រយោជន៍ទៅ support បុគ្គលិកជួយកាច់ទៅជួយបុគ្គលិកចោះឲ្យមានប្រយោជន៍បាទហើយ key មួយទៀតគឺជា key ធ្វើម៉េច take thing the people with you យកបុគ្គលិកឲ្យបានឲ្យទៅជាមួយយើងបានបើយកបុគ្គលិកទៅជាមួយយើងបានដូចយើងជីឡានជាមួយគ្នាអញ្ចឹងហើយលោកគ្រូកាន់ជាកោតអញ្ចឹងលោកគ្រូបត់ឆ្វេងឆ្វេងលោកគ្រូទៅសៀមរៀមសៀមរៀមលោកគ្រូទៅកាច់កាច់ហើយលោកគ្រូធ្លាក់តា អញ្ចឹងទឹកជាមួយគ្នាបាទលោកយល់បានបាទលោកយល់បានទេបាទបីចំណុចនេះបើយល់បានខ្ញុំទៅ slide បន្តទៀតអាចនេះទេយល់ទេបាទស្ងាត់ស្ងាត់មានជឿងច្រើនស្ងាត់មួយយល់ស្ងាត់មួយទៀតអត់យល់លោកគ្រូ นឹងហើយមានលោកគ្រូវិស័យលោកគ្រូចូលយឺតប្រកបមិញមានធរៈចូលមក delay កាត់ស្ නම් បាទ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 លោកគ្រូហ្នឹងហើយប៉ុន្តែតອດណាលោកគ្រូនោះអូខេអញ្ចឹងមានអ្នកចូលអូខេច្រើនណាស់លោកគ្រូសវັດលោកគ្រូសេរីលោកគ្រូបូរ៉ាហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងខ្ញុំទៅបន្តទៅទៀតមួយ Tiếp តើទៅទៅនឹង Assigning and Delegating Works อันនេះក៏ជាអ្វីដែលយើងត្រូវអនុវត្តក្នុងការផ្លាស់ប្ដូរគឺ Assign Assign មានថាការចាត់ចែងការងារ ការចាត់ចែងការងារមានថាឲ្យអ្នកណាធ្វើអីឲ្យច្បាស់ច្បាស់ delegating delegating work សព្ទខ្ញុំខ្ញុំបានអានដែរ delegating work ការបកគលផ្ទេអំណាចការងារផ្ទេប្រការផ្ទេការងារផ្ទេសິດឲ្យគេធ្វើអញ្ចឹងការផ្លាស់ប្ដូរត្រូវតែចេះចាត់ចែងការងារហ្នឹងពេលខ្លះចេះផ្ទេបាទ ដើម្បីឲ្យការផ្លាស់ប្ដូរជោគជ័យតោះចេះរឿងហ្នឹងដែរយើងធ្វើតែអនុវត្តរបស់ទាំងនោះដែរឥឡូវយើងទៅមើលគេផ្ទេគេចាត់ចែងគេធ្វើរបៀបម៉េចគេនិយាយថា assign active roles in a training program to various people at Oliver's North Mallage to to those you have selected as change agents មានន័យថាម៉េចការចាត់ចែងអាសកម្មអំពី ជញ្ជាក់ថា associative role in the change program tourism ជញ្ជាក់ថាការចាត់ចែងកិច្ចការដែលត្រូវធ្វើតួនាទីដែលត្រូវធ្វើក្នុងការផ្លាស់ប្ដូរហ្នឹងគឺត្រូវតែឲ្យទៅដល់គ្រប់បុគ្គលិកទាំងអស់គ្រប់កម្រិតដែលពាក់ព័ន្ធហ្នឹងត្រូវតែឲ្យគាត់ដឹងគ្រប់កម្រិតទាំងអស់ហ្នឹងមិនមែនគ្រាន់តែឲ្យទៅលើតែទៅលើតែអ្នកដែលយើងជ្រើសរើសជាភ្នាក់ងារផ្លាស់ប្ដូរទេ ចង់មានឥទ្ធិពលវាចង់មានន័យថាមិនឲ្យតែបុគ្គលសំខាន់សំខាន់នឹងដឹងទេត្រូវឲ្យបុគ្គលិកដែលពាក់ព័ន្ធនឹងគាត់បានដឹងដែរពីពួកឯងមិនប្រកាសថាឆេងអាជែននេះគាត់ផ្ដោតទៅដល់ឲ្យអ្នកនឹងដឹងទេអញ្ចឹងឲ្យបានគេធ្វើការ communication <coughs> នោះជាការប្រាប់តមេរឿងមួយចំនួនលោកគ្រូធ្លាប់ជួយប្រាប់តមេពួកយើងគិតថាមេនឹងគឺជាឆេងអាជែនតែមេមានបានទៅប្រាប់កូនចៅណាហើយបានប្រាប់ទេ អញ្ចឹងពេលខ្លះលោកគ្រូត្រូវចេះតាមដាន follow up check កូនចៅណាមួយម្នាក់ពីរនាក់ហ្នឹងទៅនៅក្នុងមកគាត់គាត់ហ្នឹងតើបានដឹងរឿងហ្នឹងអត់បានដឹងពីកិច្ចការដែលយើងត្រូវធ្វើហ្នឹងអត់បានដឹងទួលទីអ្នកឯងត្រូវធ្វើអីអត់បើអត់ដឹងទេចាប់ដើមមកមើលស្លេចអージェនហ្នឹងគឺឲ្យផ្សព្វផ្សាយបន្តផងហ្នឹងអញ្ចឹងហើយបានគាត់និយាយថាការចាត់ចែងកាញីនេះគឺត្រូវទៅឲ្យដល់បុគ្គលិកទាំងអស់គ្រប់កម្រិតដែលពាក់ព័ន្ធ មិនមែនគ្រាន់តែថាមេមេនឹងហើយរួចខ្លួននោះទេបាទចំណុចបន្ត Break down every aspect of a program for change and in draft each part to a specified person ប្របែកកិច្ចការឬកំណត់តូចតូចនឹងក្នុងគម្រោងនឹងសម្រាប់ការផ្លាស់ប្ដូរ ហើយបាទបោះទៅឲ្យអ្នកឬក៏បុគ្គលដែលពាក់ព័ន្ធនឹងឲ្យច្បាស់ណេនថាត្រូវធ្វើអីចឹងខ្ញុំនិយាយថារឿងរបស់រឿងធំចឹងយកបបាយទៅដើម្បីឲ្យគាត់ទទួលបានថាណេនថាត្រូវធ្វើអីធ្វើអីបាទនេះគឺជាពីអាការអាសញ្ញាការចាត់ចែងការងារខ្ញុំសរុបមកវិញចង់មានន័យថាបើចង់ផ្លាស់ប្ដូរអីមួយត្រូវឲ្យបុគ្គលិកគ្រប់កម្រិតនឹងគាត់យល់អំពីតួនាទីនិងការទទួលខុសត្រូវរបស់គាត់ថាគាត់ធ្វើអី ឲ្យបានដឹងគ្រប់មនុស្សហើយឲ្យច្បាស់ a specific person specify person ហ្នឹងគឺសំដៅទៅលើតើអ្នកនេះបុគ្គល A នេះធ្វើអីធ្វើតួកាយកាអីខ្លះការងារតូចក៏ដោយធំក៏ដោយបំបីឲ្យច្បាស់បាទសូមសូមបន្តិចលោកគ្រូខ្ញុំមានសេចក្តីរំខាន ជាមអចងបង្ហាញបច្ចេកទេសមួយអតាក់ទងជាមួយនឹងការចាត់ចែងកាងារ delegateing កាងារនេះអខ្ញុំបានអានសិភៅមួយហើយក៏ខ្ញុំបានយកមក apply នឹងក្នុងកាងារដែរអការចាត់ចែងកាងារនេះក្នុងក្នុងសិភៅហ្នឹងគាត់និយាយដែរគាត់និយាយថាបើបាល់បាល់ប្រើគេហើយបន្តុកចិត្តគេគុំប្រើបើប្រើឬគុំសងសង្ស័យគុំប្រើក្នុងសិភៅហ្នឹងគាត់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 រសេរអញ្ចឹងមក អញ្ចឹងអូផ្ទៃហើយយើងនៅតែហើយយើងអាចប៉ោឡូអាប់អាចសាក់សួរបានប៉ុន្តែបើព្រើលក្ខណៈបន្ទុកចិត្តឧទោអ្នកខ្លះព្រើឲ្យបុគ្គលិកមានបេសកកម្មចុះទៅសៀមរៀបចុះទៅអីហើយគាត់សង្ស័យខ្លាចថាទៅអត់ធ្វើការខ្លាចទៅដល់តាលេទៅទៅអីអញ្ចឹងក៏ព្រើព្រើអញ្ចឹងបុគ្គលិកដែលទៅហ្នឹងក៏គាត់អត់មានអារម្មណ៍រឡអជាមួយយើងនឹងដែរ ចឹងមុនឲ្យគាត់ទៅចាត់ចែងនឹងផ្ដល់ភាពជឿជាក់លើគាត់ទៅមុនគាត់ទៅបងជឿជាក់ online ធ្វើបានណាមកវិញអ្វីដែលបងចង់បានកិច្ចការចេះ1ចេះ2ចេះ3ហើយណៃជួយបើពេញតែអានឹងមកធ្វើមិនធ្វើតើបងចាំមើលតែលទ្ធផលនឹងទេហើយមួយទៀតការផ្ទេរការងារនេះគាត់ចឹងដែរផ្ទេរការងារហັດឲ្យបានត្រូវផ្ទេរផ្ទេរនេះឲ្យឧទាហរណ៍ថាខ្ញុំចង់ promote បុគ្គលិកម្នាក់ហ្នឹងមកថាផ្លាស់បដូរដែរតែផ្លាស់បដូរទូនាទី ໃນផ្លាស់បដូរទៀតລະគឺឆេញដែរប៉ុន្តែចង់ឆេញគាត់ចង់ប្រម៉ូតគាត់ចង់ប្រម៉ូតគាត់ឲ្យទៅកាត់តំណែងអីមួយចឹងណាចង់ប្រម៉ូតគាត់អញ្ចឹងការប្រម៉ូតនេះលោកគ្រូអាចគាត់ប្រម៉ូតឆើឆើលោកគ្រូអាចអាសាញកាងីឲ្យគាត់ធ្វើកិច្ចការអីមួយចឹងទៅឲ្យគាត់លីតអីចឹងទៅបាទឥឡូវទៅថាអូនណាបើមានបុគ្គលិកចូលថ្មីមកអូនឯងបងអាសាញអូនឯងជាអ្នកបរៀនបុគ្គលិកនៅតែម្ដងហើយយើងអាចមើលណា អញ្ចឹងអាចមើលថាតើការអតវត្តរបស់គាត់ល្អប្រសើរអត់បុគ្គលិកទទួលយកបានអត់បរិញ្ញាគេចេះអត់ណាអាហ្នឹងក៏ជាអាសាញមួយដែរហើយមកវិញយើងសួរគាត់ពីកិច្ចការដែលយើងដល់ឲ្យគាត់ធ្វើបានទេគាត់ចេះធ្វើទេបាទ delegate ការងារពេលខ្លះចង់ប្រម៉ូតបុគ្គលិកចង់ផ្លាស់ប្តូរបុគ្គលិកម្នាក់ហ្នឹងត្រូវចេះ delegate ការងារឲ្យគាត់ធ្វើឲ្យគាត់ចេះធ្វើ ដើម្បីអីគឺយើងចង់នេះបង្កើតអា panel បុគ្គលិកស្នងគេហៅថា panel បុគ្គលិកស្នងឬក៏គេហៅ successor successor អ្នកខ្លះឃើញនេះនៅពេលដែលយើងលាឈប់យើងលាឈប់អត់មានអ្នកជំនួសឈប់ពីការងារទៅគេសួរមើលនៅកូនចៅទាំងអស់នោះអាចមានអ្នកណាជំនួសអូនឯងបានទេអត់មានផងបង បួចកាន់កលែងការងារនឹងកាន់ក្រុមហ៊ុននឹងកាន់ផ្នែកនឹងចង់ដប់ឆ្នាំហើយរហូតអ្នកជំនួសគាត់បានវាយដោយសារតែយើងអត់ចេះអាសាញ់ដោយសារតែយើងអត់ចេះឌីលីហ្គេតអត់ចេះផ្ទេសិតអត់ចេះផ្ទេការងារអត់ចេះចាត់ចែងការងារអញ្ចឹងហើយគ្នាអត់មានអីថ្មីធ្វើគ្នាមានអីធ្វើទេអញ្ចឹងទៅធ្វើមិនគ្រូត្រូវចេះផ្ទេការងារទៅគាត់ធ្វើកិច្ចការរបស់យើងមួយចំនួន ទេអាយបកគលឹកធ្វើទៅថ្ងៃធ្វើទៅណាហើយបកគលឹករៀនធ្វើទៅហើយដូចយើងនិយាយគ្នាសារមុនអញ្ចឹងថាឯងចុះផ្ទេរទៅអញ្ចឹងបើបកគលឹកថាទៅរៀនកាខាងលើថាយើងអត់ធ្វើឲ្យតកូនចៅធ្វើអត់ទេពិតជាឲ្យច្បាស់គឺដើម្បីឲ្យណៃទទួលបានអីណាហ្នឹងបានគេនិយាយឲ្យគាត់យល់ពីអាស្ពេកហ្នឹង every aspect ហ្នឹងណា បបាយអាការគេតូចតូចឲ្យគាត់ធ្វើឲ្យគាត់ចូលពីគូអំណងកាផ្លោះបដូរចង់នឯងចេះនឹងហ្នឹងឯងដល់ពេលឯងឃើញគេធ្វើកាជ្រើសរើសមុខដណ្ដៃនឹងអត់ពីបងទៅខ្លួនឯងចេះហើយដល់ឯងចេះបងឯងធ្វើកាងារបស់បងតាំងពីខ្លួនឯងនៅដណ្ដៃតូចមែនឃើញបងផ្លោះបដូរនឯងបានទេហើយកាបទីនឹងកាឌីលីហ្គេតនឹងឧទោសទៅខ្លះលោកគ្រូច្បាប់ទេគាត់ធ្វើទៅ ដូរឲ្យអ្នកនឹងកាន់ការងារជំនួសយើងស្ដីទីទៅយើងហៅថាស្ដីទី acting ទៅហើយគាត់ជា acting ទៅជួយយក acting មកឥតទៅគ្រូទៅរៀននៅក្រៅប្រទេសទៅរៀនអីចឹងមកឥតពីឥតទស្សនកិច្ចអីចឹងទៅបាទប៉ុន្តែ acting នេះ acting ទៅមិនសួរជាណែនគ្នាអញ្ចឹងលើកនេះឲ្យ Mr A ទៅលើកក្រោយអាចឲ្យ Mr B acting ម្ដងទៅរូបសវត្ថិភាពគាត់ប ਹਾ ハគ្នាបន្តមកទៀតចាំលោកគ្រូ ពោះវែងជាមួយបុគ្គលិកផ្សេងផ្សេងទៀតថាម៉េចដែរសឺ A ស្តីទីបងម៉ាតតហ្នឹងមិនដែរមានបញ្ហាអីទេស្រួលធ្វើការមួយគាត់ទេហើយយើងមើលលទ្ធផលការងាររបស់គាត់មិនដែរថាដល់ Mr B វិញមិនដែរម៉ាតតដែរដូចគ្នាដែរ A និង B លទ្ធផលការងារមិនខ្មិចបុគ្គលិកគេគ្រប់គ្រង control ទេណាចុះមកគេ delegate ក្នុងការផ្លាស់ប្ដូរការងារហ្នឹងពេលខ្លះគេចេះអាសាញការងារហើយគេចេះ delegate ការងារហ្នឹង ដើម្បីឲ្យការផ្លាស់ប្ដូរនឹងបានជោគជ័យពេលខ្លះគេចង់ប្រម៉ូទបុគ្គលិកនឹងគេអត់ចង់សួរបុគ្គលិកនៅខាងក្នុងនឹងទៀតហ៎គេទៅសួរពី customer មកវិញក៏បានដែរគេទៅសួរអំពី supplier ក៏មានដែរមិនដាច់បងអត្តមមខ្ញុំមកអាតិនបុគ្គលិករបស់ខ្ញុំស្ដីទីនឹងមិនដែរធ្វើការជាមួយបងល្អភាសាទេឬមានបញ្ហាអីទេហីមិនអីមិនអ្នកខ្លះអាចជិមេចាប់ដាល់ហ្នឹងហ៎ ចឹងអាប្លែកនេះជាបញ្ហាមួយដែរបើចង់ប្រម៉ូតបុគ្គលិកចង់ឆ្លះបដូរដំណៃហ្នឹងគូគេឲ្យត្រូវគិតចឹងដែរហើយយើងងាកមកមេរីនមកយើងវិញកន្លែងនេះចង់និយាយថាបើយើងចង់ឆ្លះបដូរកាយកាយមួយត្រូវជាអាសាញឲ្យមនុស្សហ្នឹងយល់ពីតួនាទីក្នុងការតទួលខុសត្រូវរបស់គាត់ផ្ទេការងារគេធ្វើកុំមកចង់ដោហើយប្រមូលការងារគេមកធ្វើតែឯង បាទឲ្យគេធ្វើហើយអត់ប្រាប់គេថាត្រូវធ្វើអីចង់បានអីអត់និយាយសោះអានឹងបដូរឲ្យបានស្រេចទីអនុវត្តការផ្លាស់ប្ដូរឲ្យបានស្រេចទីចង់អនុវត្តការផ្លាស់ប្ដូរឲ្យបានស្រេចតើតែចាត់ចែងការងារទូននទីខុសត្រូវទាំងអស់នឹងបាទដែលមាននៅក្នុងកម្មវិធីផ្លាស់ប្ដូរនឹងឲ្យទៅបុគ្គលិកគ្រប់រំលំឋានទាំងអស់បាទត្រូវតែចាត់ចែងឲ្យគាត់បានដឹកបានយើងអនុវត្តការផ្លាស់ប្ដូរយើងមានប្រសិទ្ធភាព បើរៀនធំធំប្របៃវាទៅជាទូទូចឧទោថាបបការងារនឹងផែនប្រចាំឆ្នាំប្រចាំឆ្នាំរកអតិជនឲ្យបាន1000នាក់បុកកលើកថាអូច្រើនណាស់1000នាក់អូបងច្រើនណាស់អូខេប្របៃវា break down every aspect នឹងប្របៃវាទូទូចមក1000នាក់ក្នុងឬក៏និយាយថា1200នាក់ចុះ1200នាក់ក្នុងមួយឆ្នាំអញ្ចឹងគាត់ឯងសាក់ចែកមើលមួយខែប្រហែល អឺមួយខែត100ညអ្នកហួយមួយខែ100ညហួយមួយខែយើងធ្វើការប្រហែលថ្ងៃខ្ញុំធ្វើការ25ថ្ងៃចាញ់25មើលមួយថ្ងៃយករតិជូនបានប្រហែលហ្នឹងវាតិចទេអឺអញ្ចឹងអូនឯងតបអូនឯងអូនឯងយកហោប្រេះអ្នកទៅនេះមិនតិចទេបើបាក់យទូយទៅឲ្យបោះឲ្យគាត់ធ្វើទៅអូខេ ទៅចូលបានកន្លែងហ្នឹងហ៎ចាអាព្រិចដៅហ្នឹងមានតែអញ្ចឹងណាលោកគ្រូណាលោកគ្រូមានសំណួរអីទេអឺដូចនេះលោកគ្រូខ្ញុំច្រឡើលោកគ្រូបាទបាទលោកគ្រូចង់អឺរំខានលោកគ្រូសងសួរមួយឧទាហរណ៍ថាការងារយើងអាសាញឲ្យអឺបុគ្គលិកមួយធឿនប៉ុន្តែគាត់ល្អលក្ខខណ្ឌគាត់ល្អទាំងអស់គាត់ការងារគាត់ធ្វើគាត់យុមសកម្មភាពគាត់ធ្វើល្អអញ្ចឹងប៉ុន្តែ ព en... េលព័ន្ធមួយអាចរកពីកំណើតគាត់ណាអានឹងវាពេលក្រោយវាប្របាវាប្រ მო អធិបុលក្នុងការងារដែរអញ្ចឹងណាយ៉ាអញ្ចឹងចង់ដឹងថាតើអានឹងយើងអាចធ្វើមិនមានជាប់ឫស្អីក្នុងការពីអានឹងឲ្យវារកបរសើឲ្យវាផ្លាស់ប្ដូរមកបាទយល់យល់សមត្រូវវិញណាបាទបាទយល់សមនោះអ្នកខ្លះមានជំនេះមានជំនាញតែចាប់ចរិតទៅទេ លោកគ្រូអ្នកគ្រូទាំងអស់ប្រហែលជាចាំបានទេបុគ្គលិកដែលមានសមត្ថភាពគេមើលទៅលើអីគេចាំបានទេបាទគេសា knowledge មាន skill ហើយលោកគ្រូមាន skill មានអីទៀតលោកគ្រូក៏សំដៅមានគេសាអ៊ីនឹង experience ណាត្រូវទេលោកគ្រូ experience skill ជំនាញចំណេះដឹង attitude ណា attitude គឺកោ ABC model ណានេះហើយខ្ញុំបាននិយាយណាលោកគ្រូសិលាកន្លែងហ្នឹងមនុស្សដែលមានចរិតអល្អហ្នឹងគឺមេគុណសោនណាមិនថាច្នេះជំនាញដែលលោកគ្រូនិយាយមិនគឺល្អទាំងអស់តែចាប់តែកន្លែងនេះសោនបដ ாய் អញ្ចឹងណាអាកន្លែងហ្នឹងខ្ញុំសេតមកលេខខោកន្លែងហ្នឹងណារៀននៅក្នុងមេរៀន merin kraot merin ti 5បុគ្គលិកសើច្នេះដឹងគ្រូធ្វើម៉េចជួយគាត់របៀបម៉េចបុគ្គលិកយើងអាចមានប័ណ្ណពិសោតដឹកនាំប្រុសអ្នកខ្លះការងារដំបងរបស់គាត់អាចដែរមានប័ណ្ណពិសោតទេអញ្ចឹងគាត់កោជាធនធានមនុស្សដែរមានសមត្ថភាពដែរតែបើយើងវិក្របពេជ្រក្របពេជ្រនៅខ្ជិជួយគាត់របៀបម៉េចបុគ្គលិកហ្នឹងអត់ចេះសើស្កីលអាស្កីលហ្នឹងខ្ញុំឧទាហរណ៍ថាម៉េចឧទាហរណ៍ថាអតិជន លក់តើលក់ទឹកសតមួយដប1000បាទ1000ហើយក្រុមហ៊ុនយើងលក់1200ហើយអតិថិជនថាហេខាងគ្រូអីថ្លៃម៉េចលក់1200គេលក់តែ1000ហ្នឹងគូគួតយើងគេលក់តែ1000គ្រូអី1200ហ្នឹងគ្រូអីលក់ថ្លៃម៉េចអាហ្នឹងធ្វើការ skill ហើយបើអ្នកអត់ skill គឺឆ្លើយធ្វើម៉េចបើក្រុមហ៊ុនឲ្យលក់1200ខ្ញុំមានលុយ200ណាថែមអត់ទេ ចឹងធ្វើការ skill skill អីខ្លះគឺ hard skill សូ soft skill hard skill អីគេ soft skill អីគេហើយ skill នឹងបំពេញគាត់ដល់របៀបណាចាំមើ attitude ខ្សោយ attitude ចេះហើយចេះបបមិនសោអូធ្វើការនឹងយូរឆ្នាំមក3 4ឆ្នាំហើយជំនាញអើចេះតាប៉ុន្តែយ៉ាប់ចរិតគ្រប់គ្រងគេអត់បានហើយហ៊ានទៅប្រម៉ូតគ្រូថ្នាក់ហ្មងលោកគ្រូលោកគ្រូហ៊ានទៅប្រម៉ូតគ្រូថ្នាក់ហ្មងហើយសំណួរសួរថា ពពេញគាត់របៀបណាបើសិនជាប់គាត់ខ្វះអញ្ចឹងពពេញគាត់របៀបណាខ្ញុំអាចចាំឆ្លើយនៅក្នុងមេរៀនទី5ហើយស្បាហើយនៅក្នុង A នោះខ្ញុំមិននិយាយតែរឿង attitude ហ្នឹងគ្រូនេះខ្ញុំនិយាយ ABC model ហ្មង ABC model ហ្នឹងហ្មងនេះ ABC model ខ្ញុំនឹងពន្យល់ហ្មងហើយគេ attitude ហូមនុស្សគឺស្ទើរហ្នឹងតែខ្ញុំបរំជាងគេគឺមនុស្សយ៉ាប់ចរិតនឹងឯងនិយាយអាក្រក់ស្ដាប់ជាង behavior ហើយនឹងចរិតនៅក្នុងមេរៀនភាជាអ្នកដឹកនាំក្នុងការផ្លាស់ប្ដូរក្នុងយុគសម័យ digital គឺខ្ញុំផ្ដោតសំខាន់ទៅលើអា3ហ្នឹងហួច្នេះដឹងបរិញ្ញាបត្រណាច្នេះដឹង policy គោលការណ៍នីតិវិធីពូគាត់អត់ចេះបរិញ្ញាទៅចេះបាត់ប្រសើរធ្វើការយូរយូរឆ្នាំទៅចេះ គាត់មានបទពិសោធន៍ធ្វើការកាត់តយគាត់ស្គីលតែយ៉ាប់ឥនឯងយ៉ាប់ដល់នេះទៀតយ៉ាប់ដល់នេះទៀតជួយពៀបម៉េចខ្ញុំគាត់ឧទាហរណ៍មួយយ៉ាងសាមញ្ញចោះកុំឲ្យថាសួរមិនបានឆ្លើយខ្ញុំលើកតែមួយករណីមួយជាយុទ្ធសាស្ត្រមួយក្នុងការកាយចរិតហ្នឹងលោកគ្រូបរិញ្ញាមិនអាចយកជា slide មកបរិញ្ញាមនុស្សបែបហ្នឹងបានទេលោកគ្រូអាចយកតែ case study មួយមកបង្កើត case study មួយមកនិយាយ ហើយអង្គុយបកើត case study បកើតលៀបមិនតសេមកឧទោ Mr A ជាបុគ្គលិកដែលមានចំណេះដឹងចំណៀងតសេសេរីសេរីអបិនឹងសេរីបុគ្គលិកជឹងនឹងហើយយើងដឹងហ្នឹងយើងដឹងបុគ្គលិកនឹងលក្ខណៈមិនឯមិនយើងគ្រុបក្រៅគាត់គាត់ដឹងយើងដឹងឯងអង្គុយតសេមកលោកគ្រូតសេបកើតករណីសិក្សាមួយមកបុគ្គលិកមុងជាមនុស្សដែលមានចំណេះដឹងមានបទពិសោធន៍នៅនេះយូរជាងគេមានចំណៀងគាត់បកាយគ្រប់បែបយ៉ាង ពន្តែជាមនុស្សដែលមានអត្តចរិតមួយគឺឆាវឆាវចេះមួយចេះ2ចេះ3ក្នុងនាមបងអូនជាអ្នកគ្រប់គ្រងឬក្នុងនាមបងអូនជាឈ្មោះមេកាណាហ្នឹងតើបងអូនមានអេលយ៉ាបតគូកាយខ្លួនបែបបែបណាហើយឲ្យគាត់ប្រកាសជាក្រុមប្រវត្តិសាស្ត្រគាត់ឡើងមកហើយយើង show បបាយចេះជា3ក្រុមយើងដើរមកដើរមើលក្រុមទី1អូននេះបកស្រាយ from the 2អូននេះបកស្រ ãi ក្រុមទី3គឺអូននឹងហ្មងហើយឡើងបកស្រ ãi ប៉ុន្តែយើងកុំទៅទៅបង្ហាញថាយើងចង់ដៅទៅលើគាត់ឃើញហ្នឹងអញ្ចឹងគាត់ចាប់ដើមឆ្លោះបិចាំងមិនគួរធ្វើជាមនុស្សអញ្ចេះមិនចេះ៣ធ្វើម៉េចដល់៣កែអាយាបតនឹងបានមកជួយឆ្លើយមកអញ្ចឹងនៅពេលដែលគាត់ចាប់ផ្ដើមឃើញគាត់អាយាបតគាត់ឆ្កោងកន្លែងហ្នឹងគាត់ចាប់ផ្ដើមលើឃើញអញដោយអត់អញ្ចឹងពេលកន្លែងហ្នឹង គាត់ចាប់បានលើកឃើញអា case study ដែលមេបានទៅឲ្យហ្នឹងឬក៏វិធីសាស្ត្រមួយទៀតខ្ញុំឲ្យមកវិធីសាស្ត្រមួយទៀតចុះ role play ក៏សំទុះអឺធ្វើ media នឹង video clip មកលោកគ្រូទៅហៅ video ណាដែលចូលបញ្ចាំងតេតតោងអប់រំអីយ៉ាបអត់លោកគ្រូទៅមើល YouTube លោកគ្រូទៅរមើលអា video គេផុសតាម Facebook មកកណោអាតេតតោងហឹងអប់រំចរិតហឹងអីហ្នឹងបុគ្គលិកហ្នឹងបែបនឹងចឹងអ បាទបន្ទាប់ពីចាក់វីដេអូនឹងចប់លោកគ្រូចាក់ដើមសួរមើលបងអូនបន្ទាប់ពីមើលវីដេអូនឹងចប់អូនទានសោតបានអីយល់មិនអាចអីមិនชอบអាហៅអាប៉ិដែរអូនដែរលោកគ្រូចង់ចង់ដូរគាត់ហ្នឹងហៅអែបអែបអែបនឹងចាំមកប៉ិនឹងបတ်គូតមើលថាជិះ lobby សិនអត់ទៅត្រង់ទេអត់ forward ទៅវុបចំគាត់មកមកទៅអត់ stick forward ជាងទេគៀនគៀននឹងសិនចង់ខូចគាត់ ជើងគាត់និយាយចឹងហើយនៅពេលដែលគាត់ចាប់ដើមធ្វើហើយយល់ចឹងទៅដាក់សកតគាត់នឹងមែនតើស ਾਲ ភោងអីភោងអីចឹងជូកាអាសាញ់ឲ្យគាត់ធ្វើជាគម្ភរគេអាកន្លែងហ្នឹងបងហើយមនុស្សជាគម្ភរគេអាកន្លែងហ្នឹងធ្វើប្រយ័ត្នតិគ្រូតន់បានទេលោកយល់បានទេខ្ញុំឲ្យទៅលឺខ្លីខ្លីប៉ុណ្្នឹងឯងចាំយើងលំអិតជាមួយគ្នានៅទី5បាទចាំនៅក្នុងមេរៀនទី5ខ្ញុំលំអិតជូនបងធៀបជាអ្នកដឹកនាំមកហ្នឹងធៀបជាអ្នកដឹកនាំលោកគ្រូណា ភាពជាដំណំគឺសំខាន់ណាហើយជាមេបែបបែប digital hot ណាណាត្រូវគួរបង្កើត video clip ទៅស្រាវជ្រាវករណីសិក្សាទៅបង្កើតអីចឹងទៅជួយកើតទៅសេករណីសិក្សាឲ្យគាត់មកសំដែងទួសំដែងអីហោះឆ្លោមិនចាំងຜູ້បរៀនអាយុបាត់មនុស្សអាចអាចបរៀនเจอអញ្ចឹងមកជាបានទេដូចយើងចេះបានទេបើគាត់ផ្សាយចេះដឹងតាមនោះនេះផ្សាយចរិកអ ឲ្យដោះខាត់គេនិយាយទាំងចាត់ចែងការងារទៀតមនុស្សបែបហ្នឹងឲ្យដើរជាមួយមនុស្សអញ្ចឹងទៀតទៅតែអញ្ចឹងអញ្ចឹងត្រូវមើលមនុស្សនឹងដើរទៅជាមួយវាណាគេឲ្យផ្សាយគុំមនុស្សណាដែលមិនមានចរិតអញ្ចឹងអាចទាញគាត់បានអីបាទហើយជួយមើលជួយអាសាញការងារមកចាត់ចែងមកដើម្បីនេះហ្នឹងសតើអាសាញសតើចាត់ចែងមនុស្សមួយនឹងគួរដើរជាមួយណាគេ ណាបើមនុស្សប្រភេទនឹងដើមមួយប្រភេទនេះបានត្រូវហ៎បើមនុស្សអវជិមមានឲ្យដើមមួយអវជិមមានទៀតបើពួកឈូកដើមមួយឈូកទៀតចោបបដ ாய் ពួកប៉ៅជេដើមមួយពួកប៉ៅជេគេល្អតាអឺចឹងធ្វើមើលចាត់ចែងមិនអីមិនអីខ្ញុំសុំខ្លីៗប៉ុណ្ណឹងលោកគ្រូណាកុំអោយដើម្បីខ្ញុំបរៀនទៅកុំអោយនិយាយទៅដើមដើមនៅក្នុងមេរៀនទី5អញ្ចឹងខ្ញុំគ្រាន់ផ្ដោតទៅលឺប៉ុណ្ណឹងដើម្បីថាបានសួរឲ្យអញ្ចឹងណាលោកគ្រូណា ខ្ញុំសុំបកគោលបបណឹងជូនបបណឹងហើយយើងចាំជួយគ្នាផ្ទាល់ចាំសួរចុះចាំសួរចុះអាតេតតោងរឿងជួយមនុស្សហ្នឹងបាទក្នុងការផ្លាស់ប្ដូរមនុស្សហ្នឹងបាទអញ្ចឹងខ្ញុំសុំទៅមុខទៀតបានហ៎លោកខ្ញុំទៅមុខទៀតបានហ៎បាទបាទបាទអរគុណអញ្ចឹងខ្ញុំសុំទៅទៀតខ្ញុំសុំទៅទៀតចុះ បាទបាទតកតោមតនងការចាត់ចែងទុនធានមនុស្សបើសំទោចចាត់ចែងទុនធានមនុស្សចាត់ចែងទុនធានការអនុវត្តការផ្លាស់ប្ដូរត្រូវតែប្រប្រាស់ទុនធានហើយមិនប្រកាសថាមានទុនធានលោកគ្រូធ្វើការផ្លាស់ប្ដូរបានជោគជ័យទេជួចច្រើនពេកនឹងខ្ជាខ្ជាពេកនឹងអត់ប្រយោជន៍ខាត ហ <59an> MM <-tonscción> <sharpy Lucaricadia> <Q> ាក់ច្នៃលុយអស់10000ដុល្លារបានផលវិញ8000ខាត2000បាទច្នៃមនុស្សសាបានគេគេច្នៃមនុស្សតា3អ្នកធ្វើរឿងហ្នឹងឯង10នេះធ្វើរឿងហ្នឹងជាខ្ជាយខ្ជាយអ៊ីចឹងការផ្លាស់ប្ដូរនេះការអនុវត្តការផ្លាស់ប្ដូរនេះលោកគ្រូត្រូវចេះចាត់ចែងក្នុងការប្រារព្ធធនធាន ហើយធនធាននៅក្នុងអង្គភាពមានចំនួនប៉ុន្មានអ្នកអាចឆ្លើយបានអ្នកអាចឆ្លើយបានធនធាននៅក្នុងអង្គភាពយើងមានប្រមាណ3បានមាន4មានអីខ្លះមានទាំងរ៉ៃថោទាំងមនុស្សបាទធនធានរ៉ៃថោធនធានមនុស្សហើយទៀតល្ងធនធានសំវរៈសពភិរៈ អីនឹងបច្ចេកកម្មជាបាទ Technology ណ៎អានឹងសំខាន់ຈັດចែកមនុស្សនឹងຈັດចែកទុនធាននឹងប្រើឲ្យត្រូវមកខ្ជិះខ្ជិះអូទូហៅថារឿងនឹងប្រើ3នាក់ជាងប្រើ5នាក់វាប៉ះពណ៌ស្អីខ្លះការងារអាចប្រចាំគ្នាការងារអាចជួយជើងមុនពួកគាត់មានទៅពេលទៅនេះច្រើនហ៊ឹម ຈັດចែងឲ្យមនុស្សនឹងមកក្រុមនេះដើរទៅពួកនឹងសិតអត់ត្រូវគ្នាហើយឆ្លួរតែគ្នាការងារអត់ស្រេចសិតតែមានបញ្ហាហេរៃវធុលុយឃើញណាបាទឲ្យតិចពេកបាទឧទាហរណ៍ថាឲ្យចុះទៅធ្វើកិច្ចការហ្នឹងហើយមីសិនឲ្យគ្នាទៅ20,000មងថ្ងៃខ្ញុំឧទាហរណ៍ថាអញ្ចឹងឲ្យលុយមកប៉ុណ្ណឹង20,000ទៅធ្វើមានណាគេចង់ធ្វើមានណាគេចង់ទៅអត់ quantasana moyo 5ដប់រៀលបាត់ជោបាយព្រងបាយថ្ងៃណ៎អានឹងអត់គិតតែយើងគិតទៅរឿងហូបហ៎មែននមានហូបចុកអត់តាន់គិតរឿងចុកផងអ្ហេអញ្ចឹងធនធានធនធានដែលរាជធម៌នឹងគឺត្រូវមើលត្រូវមើលសំខាន់ហ៎បាទសំភារៈដែលត្រូវប្រើប្រាស់ស Suppor តទៅលើការផ្លាស់ប្ដូរនឹងសំភារៈឯខ្លះដែលត្រូវប្រើ មានគ្រប់គ្រាន់ហើយនៅបើទៅរឿងនោះទៅប្រើឡានទៅប្រើកុំព្យូទ័រពួកអត់គ្នាអត់មានឡានអត់មានកុំព្យូទ័រអត់មានម៉ូតូអត់មានអីធ្វើវាអត់បានគេត្រូវមានផូស្ទ័រអីទៅផ្សព្វផ្សាយគេត្រូវមានស្លាយមានអីយើងអត់មានណាអោត្រូវមានតុកតូក៏អីបន្ទប់អីវាទំនងហើយយើងអត់មានណាគេចង់ ខាង <Nh�> នេះនឹងមិនស្រេចផ្លាស់បដូរមិនកើតเทคโนโลยีឃើញហីរឿងសម័យឥឡូវគេស្នើសុំឲ្យគេសេតាអ៊ីមែលគេប្រាប់តាអ៊ីលីទ័រអាយនៅភ្នៅតាមតាក់ស៊ីនៅភ្នៅតាមព្រៀបហឹមបើកអីសើចុចកាសូហឹមអានោះមិនអញ្ចឹង ក uh, yen ារចាត់ចែងធនធានគឺធនធានទាំងបួនហ្នឹងខ្ញុំនិយាយច្រើនព្រោះខ្ញុំសូមត្រួតត្រាប៉ុណ្្នឹងអញ្ចឹងយើងបន្តទៅទៀតតើតើការចាត់ចែងធនធានហ្នឹងត្រូវតាមរបៀបម៉េចបាទអញ្ចឹងយើងយើងមើលទាំងអស់គ្នាបាទអញ្ចឹងគេនិយាយថាការនេះ adequate financial human and tangible resources must be allocated to Jane initiative in order to ensure successful implementation ម្នេតអាម៉ាច់នេះការប្រាស់ប្រាស់ហេដ្ឋារចនាសម្ព័ន្ធធនធានរាយវត្ថុត្រូវទៅសំរុំបាទទាំងធនធានមនុស្សហើយនិងពេលវេលាទាំងអស់ហ្នឹងត្រូវគាត់ចាត់ចែងឲ្យផ្លាស់ប្ដូរហ្នឹងឲ្យបានឲ្យបានល្អដើម្បីធានាថាការអនុវត្តការផ្លាស់ប្ដូរហ្នឹងទៅបានជោគជ័យឬខ្ញុំនិយាយមកអញ្ចឹងមិនថាធនធានហេដ្ឋារចនាសម្ព័ន្ធមិនថាធនធានមនុស្សមិនថាពេលវេលាមិនថាអីទេ ត្រូវតែຈັດចាយបានសរុបជាពិសេសពេលលារឿងខ្លះរឿងហ្នឹងគេត្រូវធ្វើ5ថ្ងៃគ្នា3នាក់ពួកយើងក៏ឲ្យគ្នាតម្មអ្នកឯងធ្វើឲ្យធ្វើតែមួយថ្ងៃណែຈັດចាយបែបហ្នឹងសរុបទេហើយជោគជ័យនេះអត់ទេចង់ឲ្យមើលកុំចេះតែចេះលេខបោកនិងលេខគុណច្រើនពេកជាមេត្រូវចេះចាយខ្លះស្មៅខ្លះឬក៏ដកខ្លះត្រូវមើលអាហ្នឹងបាទ នេះ use resources in the most effective way ប្រើប្រាស់ធនធានឲ្យមានប្រសិទ្ធភាពបំផុតទៅតាមជួបបាយអីក៏ដោយណាកុំខ្ជះខ្ជាយ plan carefully so that meet the new requirements at cost effectively as possible ដែរអ្ហេអញ្ចឹងផែនការនឹងត្រូវតែប្រយ័ត្នដូច្នេះពេលខ្លះ we are อาจជោគជ័យទេបាទវាច្នៃច្រើន ជ <laughs> euh, ាការវិក no ោពីអផ្លានឹងទៀតឪទោយើងធ្វើផ្ទះហ្នឹងផ្លានអស់តែ100000ទៅមកទៅមកមាន a new requirement បន្ថែមលើនឹងទៀតជាការជើងហាស្ទើរនេះអឺជើងសឺនោះជាការថែម30000នេះមិនទាន់រួចផ្ទះនឹងទៀតអញ្ចឹងផ្លាននឹងគឺសំខាន់ណាស់ប្រយ័តប្រយែងមែនតើអញ្ចឹងឲ្យគិតឲ្យអស់ហើយប្រើប្រាស់គឺត្រូវប្រើឲ្យមានប្រសិទ្ធភាពកុំខ្ជះខ្ជាយពីព្រោះពេលខ្លះវាជាចំណាយអញ្ចឹងត្រូវចេះ មិនសមចាយតាមដែលអាចធ្វើទៅបានធ្វើឲ្យមានប្រសិទ្ធភាពបាទហើយមានប្រសិទ្ធភាពបាទកាលណាត្រូវចាយចាយកាលណាដែលត្រូវចាយត្រូវអាចកាត់បន្ថយបានកាត់បន្ថយទៅកាត់បន្ថយទៅបាទអូខេអញ្ចឹងកាលណាចាត់ចែងថុនធាននេះគឺសំដៅខ្ញុំសូមតាប្រប៉ុណ្្នឹងហើយចាំខ្សែចាំយើងបន្តទៅមេរៀនយើងបន្តទៀតខ្ញុំសូមបញ្ចប់ប្រប៉ុណ្្នឹងមិនដែរលោកគ្រូមានសំណួរអីទេ អឺចាំខ្ញុំសុខខែមកវិញបន្តិចព្រឹកនេះគុំឲ្យថាយើងចប់ហើយយើងអត់បានចាំបាត់ដៅទៅលើអីណាអញ្ចឹងយើងមើលកន្លែងនេះយើងត្រាប់នេះមែនទេលោកព្រឹកនេះណាព្រឹកនេះជិតឃើញបបណ្ណអញ្ចឹងយើងសុខខែបងវិញមេរៀនរបស់យើងនិយាយអំពីការអនុវត្តការផ្លាស់ប្ដូរអញ្ចឹងនៅក្នុងនេះនៅក្នុងការអនុវត្តការផ្លាស់ប្ដូរនេះលោកគ្រូត្រូវតើបាទលោកគ្រូត្រូវតើចេះធ្វើការតំណតំណ បាទធ្វើការធ្នាក់តំណងនឹងគឺឲ្យយើងស៊ូអា5 WS នេះ W ទាំង5ហ្នឹងដើម្បីអីពីព្រោះអីនៅពេលដែលយើងអនុវត្តការផ្លាស់ប្ដូរបើយើងខោយតែធ្នាក់តំណងហ្នឹងគេអាចតាមយើងទេនេះហើយយើងក៏ត្រូវចេះមានវិធីសាស្ត្រផ្សេងផ្សេងនៅក្នុងការធ្នាក់តំណងដែរហើយអាល្បៀបធ្នាក់តំណងហ្នឹងយើងបានចេះរួចហើយវិធីសាស្ត្រក្នុងការធ្នាក់តំណងហ្នឹង មាន training មាន troubleshooting shooting មាន presentation មាន team meeting មានអីហ្នឹងមើលហ្នឹងទៅຫາ meeting ហ្នឹងគាត់ខ្ញុំបានចែកម្លែកទៀតប្រជុំអាវិធានអីគេ8ហើយទៀតម៉ានទេឬកូន18កូន18ហើយហ្នឹង1800បាទ1800ហើយអត្តន័យរបស់វាស െയി ៗគ្នាមែនទេហ៎18ហ្នឹងអីគេ 8ហ <t> ្ន <chocolate> okay. ឹង <laughs> គ <stalling noise> yeah. ឺមានការប្រជុំអីក៏តគឺ8នាក់អីមិនឲ្យលង់បាយអរតាមស្ម័យចិត្តអីព្រម8នាក់អីទៅបានហើយគួរផត់ចុះដល់18នេះដល់8ហ្នឹងចូលរួមកិត្តរោថ្មីឲ្យតែថ្មីថ្មីថ្មីស្ម័យបាទសុំអាយឌីស្ម័យព្រមប៉ុណ្ណឹងតែបើ1800នេះតេតតោងការជួញតំណែងតេតតោងអីហ្នឹងអញ្ចឹងអាហ្នឹងក៏ជាវិធីសាស្ត្រនៅក្នុងការ communication ដែរអញ្ចឹងមកនៅក្នុងនេះយើងធ្វើថាតើយើងគួរប្រាប់ណាប្រាប់មួយពេលណា ប well ្រាប់អីខ្លះប្រាប់នៅកន្លែងណាកន្លែងនឹងអា FWS នឹងត្រូវមើលហ្នឹងបាទហើយបន្ទាប់មកទៀតដើម្បីអនុវត្តការផ្លាស់ប្ដូរហ្នឹងមានរៀនយើងនិយាយពីការអនុវត្តការផ្លាស់ប្ដូរហ្នឹងគឺយើងត្រូវមើលឆេងអាជែននេះឆេងអាជែនហ្នឹងគាត់មានតួនាទីក្នុងការដឹកនាំការចាត់ចែងការស្រាវជ្រាវការផ្លាស់ប្ដូរហ្នឹងអញ្ចឹងក្នុងនាមយើងជាឆេងអាជែនត្រូវតាជាបគោលរបៀបម៉េចត្រូវតាជាបគោលមានតំណែងតំណងល្អបុគ្គលបកែស្តាប់ បាទស្ដាប់នឹងខ្ញុំបានចែកមလဲខ្លះហើយត្រូវអីលោកគ្រូមានណាបាទស្ដាប់ត្រូវមិចអ៊ីមិចហើយមិនមានតែប្រព័ន្ធហ្នឹងទេជាមនុស្សដែលសកម្មជាមនុស្សដែលមាន commitment មានអីហ្នឹងយើងបាននិយាយគ្នារួចហើយទោះតែទាំងអស់ហ្នឹងបានអាចមានការផ្លាស់ប្ដូរបានជោគជ័យហើយបន្ទាប់មកទៀតយើងត្រូវចេះ building support for change ត្រូវចេះបង្កើតការគ្រប់ធនហើយបង្កើតការគ្រប់ធនហ្នឹងក៏ខ្ញុំនិយាយបានបានបានចែកមလဲដែរប្រថា main តើដាក់ហើយចោលទេត្រូវចេះបង្កើតការគ្រប់គ្រងចេះ coaching បុគ្គលិកតាមគេ I អីគេវិញ I do អូ you do I see អីនោះចាំបានទេលោកនោះបាទត្រូវអានឹងអានឹងហៅថាជា technique support បុគ្គលិកបន្តមួយទៀតត្រូវចេះអាសាញការងារហើយ delegate ការងារអ្នកណាធ្វើអីផ្ទេរឲ្យអ្នកណាចាត់ចែងរបៀបម៉េចបានអាចផ្លាស់ប្ដូរទៅល្អហើយយើងស្រួលក្នុងការគ្រប់គ្រង បាទបន្ទាប់មកទៀតតើមើលទៅលើធនធានទាំងធនធានមនុស្សធនធានហេដ្ឋារចនាសម្ព័ន្ធពលវលីអីហ្នឹងមើលសំរុំការប្រើប្រាស់ធនធានបបហ្នឹងវាអូខេហើយនៅធនធានបបហ្នឹងកុំខ្ជះខ្ជាយអាចក្លាយដំណសំចៃបានគឺសំចៃក្លាយណាស់ឲ្យត្រូវប្រើគឺប្រើអូខេអញ្ចឹងមេរៀនរបស់យើងរៀនមួយប្រឹកនេះគឺខ្ញុំសង្ខេបមកវិញតែប៉ណ្ណឹងឯង ហ like ើយច a... like không... the... khu... uh, Hay... ំណុចបន្តបន្តទៀតចាំស្អែកចាំយើងជជែកគ្នាបាទមានលោកគ្រូមានសំណួរអីទេបាទអត់ទេស្បាណាលោកគ្រូเนาะមានអីចង់ជជែកគ្នាយើងអាចជជែកគ្នាបានបាទហើយមួយទៀតកុំភ្លេចរឿង assignment យើងដល់ណាស់ហើយទេអឺលោកគ្រូប៊ុននេះយកឃើញចូលមកហើយលោកគ្រូបងណា assignment assignment ខ្ញុ main, menunda, yule, so ba, ba, will, ំសូមប្រជាទីដោយសារមួយនេះមិនមែនថាយុលេសហ្នឹងព្រោះព្រោះមេរិនមួយមួយនេះខ្ញុំចង់សួរលោកថាតើតតទៅទៅនឹងបុគ្គលិកតែនោមសង្កេតឃើញថាមិនថាអង្គការតែខ្ញុំដក NGO មួយខ្ញុំចង់និយាយថាស្ថាប័នរដ្ឋចុះបាទគឺទីទៅការតាមការសភាពរបស់ខ្ញុំឃើញថាបុគ្គលិកដែលគាត់ចូលថ្មីណាបាទ អើចូល3មួយឆ្នាំពីរឆ្នាំគឺគាត់ប្រឹងប្រែងធ្វើការអស់ពីដៃពីជើងគ្រួបពេលវេលាស្ពីបង្ពាក់សំរុំអីខ្ញុំគិតថាបោកបងក្នុងគ្រួបថាជាគាត់ដូចខ្ញុំដែរមួយឆ្នាំពីរឆ្នាំត្បូងគឺគាត់លោះហ្នឹងប៉ុន្តែឆ្នាំបន្ទាប់ទៀតដល់ពេលគាត់បានសិតគាត់បានចូលតង់ពីដៃគាត់ចង់ចូលហើយគាត់បើជាពាជាឧទាហរណ៍ពាដៃមិនអើពើការងារគាត់ដៃបាទបាទបាទហ្នឹងអាហ្នឹងវាជាកតាឯគេណាទទួល មេនចានកងពឹតមន្តាវិស័យរដ្ឋមន្តាវិស័យឯកជនវាដូចគ្នាប៉ុន្តែគ្រាន់តែវិស័យឯកជនតាំងតៃអត់បានទេឺបើសិនជារដ្ឋនិងឯកជនបើសិនជាបើបញ្ជាក់ទៅក៏មកប៉ះពាល់ដែរតែខ្ញុំនិយាយត្រង់ត្រង់ចុះបើសិនជាការកក់ក្ដុងសន្តិភាពមនុស្សនៅក្នុងអង្គភាពរបស់រដ្ឋធ្វើឲ្យបានតែ50%នៃ ឯកជនផៃជាក្រោលឿនក្រោខ្លាំងអនៅនៅឯកជនគេជិះទូទៅគេតែមានផែនការកាត់ចោលដែរលោកគេតែមានផែនការកាត់ចោលឧទាហរណ៍ថាគឺមានបទរបស់គេឧទាហរណ៍ថាបើសិនបទពេញ100បាទណាក្រោមបទ30អីហ្នឹងអ្នកហ្នឹងគឺប្រชมហើយប្រชมនឹងការកាត់ចោលអញ្ចឹងអ្នកឯងត្រូវតែប្រឹង ធ្វើម៉េចឲ្យផុតពីតំបន់គេកាត់ចោលដូចបាល់ទាត់ព្រីមៀរលីកទៀតគេមានកាត់ចោល3ក្រុមទៅអឺលេងលីកទី2អីចឹងណាអញ្ចឹងត្រូវធ្វើម៉េចឲ្យផុតពីតំបន់គេកាត់ចោលអញ្ចឹងបុគ្គលិកនៅក្នុងវិស័យឯកជនគេមានអវវិធីបែបហ្នឹងមានប្រមាណភាគរយដែលគេត្រូវកាត់ចោលអញ្ចឹងម្នាក់ម្នាក់អត់ហ៊ានតលាក់តលាក់ដៃគាត់ត្រូវផឹងធ្វើម៉េចឲ្យផុតពីតំបន់គេកាត់ចោលអញ្ចឹងមិនអាចមួយឆ្នាំពីរឆ្នាំមកប្រឡែងចោលបានទេអាចប្រឡែងចោលបានទេហើយ គេមាន KPI ច្បាស់លាស់ KPI ច្បាស់លាស់ចំណុចដែលគាត់ថាអនុវត្តអីហើយអខ KPI ដែលនឹងដែលគេកំណត់ឲ្យហ្នឹងគឺវាលីងជាមួយនឹងប្រាក់ខែបងឲ្យធ្វើសម្រេចតាម KPI ដែលគេដាក់ឲ្យហ្នឹងគេមានបន្ទុកឲ្យអញ្ចឹងបើបានបន្ទុកប្រមាណគេឲ្យប្រាក់ខែប្រមាណភ%បានបន្ទុកប្រមាណឲ្យប្រាក់ខែប្រព័ន្ធភ% ពន្តែងាកទៅមើលវិស័យរដ្ឋតើបានកំណត់ KPI នឹងច្បាស់លីងជាមួយប្រាក់ខែនឹងទេឬក៏ឲ្យឡើងប្រាក់ខែនឹងឡើងជារួមគ្នាព្រោះធោះឲ្យឡើង5%គ្រូបិរៀន5% 5%ទាំងអស់គ្នា20 20% 20%ទាំងអស់គ្នាអញ្ចឹងសួរថាអ្នកដែលគេព្រឹងក៏បានប្រផាន់ហ្នឹងអ្នកដែលមិនព្រឹងក៏បានប្រផាន់ហ្នឹងលោកគ្រូមានទឹកចិត្តអត់អត់មានទេត្រូវទេព្រោះខ្ញុំព្រឹងសឹងអីហ្នឹង បាទអញ្ចឹងអឺខ្ញុំអត់ហ៊ាននិយាយឲ្យស៊ីជំរៅជាងហ្នឹងទេប៉ុន្តែគ្រាន់ថាបើសិនជាសិត KPI ឲ្យបានច្បាស់ច្បាស់ហើយអឺលើកទឹកចិត្តអ្នកដែលមានស្នាដៃល្អអានឹងគឺប្រឹងអាចធ្លាក់ធ្លាក់បានហើយបើធ្លាក់គេមានវិធានការមានពីនៃតួមាត់ពីនៃជាលិលាក់សឬក៏មិនតួមាត់ឬចុងខោរំលាយកិច្ចសន្យាអញ្ចឹងម្នាក់ម្នាក់ប្រឹងអ អាចអត់អាចអញ្ចឹងបានទេអានេះបើយើងនិយាយវិស័យឯកជនអញ្ចឹងហើយบางគាត់អត់អាចធ្លាក់ស្នាដៃបានទេហើយគេមើលដឹងគេគៀកៗជាមួយបុគ្គលិកអត់តែឃើញបុគ្គលិកដឹងមានបញ្ហាគេទៅមើលបានព្រៀមព្រៀមមកហັດអីបានជាគាត់ធ្លាក់អញ្ចឹងគាត់ស្ទើរកន្លែងហ្នឹងគេចាក់កន្លែងហ្នឹងមកអញ្ចឹងគាត់ឡាវទៅវិញទៀតហ៎អញ្ចឹងអត់អាចកើតហើយបើសិនជានៅវិស័យរដ្ឋខ្ញុំមិនស៊ីជម្រៅទេប្រហែលជាមិនសូវមានអញ្ចឹងទេមិនសូវមានប្រព័ន្ធហ្នឹងទេ

ចឹងក្នុងនោះខ្ញុំសូមចូលរួមតិចដោយសារខ្ញុំលើកចាញ់ពីក្នុងស្ថាប័នរបស់ខ្ញុំហើយខ្ញុំជាស្ថាប័ននៅក្នុងរដ្ឋទេតែទៅជាឯកជនអញ្ចឹងខ្ញុំមកក្នុងក្រុមហ៊ុនឥឡូវខាងក្រុមហ៊ុនរបស់ខ្ញុំក៏មាន policy សម្រាប់ការដើម្បីឲ្យបុគ្គលិកមានចិត្តគុភ្វានិងប្រឹងធ្វើការអញ្ចឹងណាអញ្ចឹងជាក់ស្ដែងដោយខ្ញុំផ្អល់អញ្ចឹងចាំមុខជំនាញខ្ញុំផ្អល់រយៈពេល1ត្រីមាសមានថា អឺមត្រីមិះយើងសម្លេចបានការងារអីមើលដូចលោកគ្រូវគ្គមុនអញ្ចឹងថាយើងរកវាបានដៃលុយបទុបប៉ុន្តែសម្រាប់ដូចជាផ្នែក trainer ឬក៏ជាផ្នែកគ្រូបង្វឹកដូចពួកខ្ញុំគឺអឺមានន័យថាចប់ចប់មកមកមកចូលមាសទាំងមូលតែហ្មងហើយយើងធ្វើការការពៀសសាសនាយកតែម្ដងអញ្ចឹងបានដល់ថាបាទបុគ្គលិកណាដែលត្រូវជាប់ជាប់អាហ្នឹងគឺអូតូតែម្ដងយើងអាចដូចវិស័យបោះរត់ឯងព្រោះវិស័យបោះរត់យើងមាន ឯកពពកគាត់ផ្សេងចឹងណាហើយការងាររបស់គាត់មកកាលែងចំនួនតូចវាអាចនឹង slow ប៉ុន្តែកាលែងយើងគឺខំប្រឹងណាបើសិនជាបុគ្គលិកណាប្រឹងប្រែងបានបើទូច្រើនទទួលបានលទ្ធផលនឹងក៏ច្រើនតាមនឹងដែរហើយបើសិនជាបុគ្គលិកណាអត់ខំប្រឹងប្រែងទេបិទទៅក៏ធ្លាក់ការងារក៏អាចនឹងបាត់បង់ដែរហ្នឹងគឺជាចំណុចពិសេសមួយរបស់ខាងក្រុមហ៊ុនហើយខាងក្រុមហ៊ុនអឺជាកាលែងដែលរកប្រចាំញញបាទអញ្ចឹងយើងត្រូវតែប្រឹងហើយក្នុងយើងនឹងដែរបុគ្គលិកមនចេះក៏ទៀងទាចេះដែរបាទ ពូអត់ប្រឹងគឺតែថានិយាយគ្របនិយាយស្តាប់ទៅគឺជាវិជ្ជាញាងីហ្មងបាទបាទអរគុណលោកគ្រូខ្ញុំមានប៉ុណ្្នឹងបាទអរគុណបាទអរគុណឆាននឹងហ្នឹងហើយអញ្ចឹងដល់លោកគ្រូពុរាគាត់លើកឡើងចឹងអញ្ចឹងបហាជាអាចវិស័យឯរដ្ឋគាត់យុគយលគាត់អសស្រ័យឆ្នើមអញ្ចឹងទៅអាចនឹងប្រព័ន្ធនៃការគុបប្រូនទុនធៀបមនុស្សរឿងរឿងធូលុងចឹងហ្នឹងណា ចឹងអ្នកណាចង់ប្រឹងប្រឹងអ្នកណាទៅធ្វើការឬមិនទៅធ្វើការក៏អត់បញ្ហាចង់ចូលមកងប្រហែលអីមិនថាបើមានបញ្ហាទេគាត់គេមិនស្អើមានចំណាត់ការអីដោយឯកជនតើឯកជនអត់បានទេអត់បានទេពួកបដៅទៅលើ profit អ្នកឯងថាធ្វើមិនល្អអឺមិនជាគម្ភ ्रू អ្នកឯងចេះជាគម្ភ ्रू អាហ្នឹងដល់តែចប់ហើយគេអត់ទុកទេអញ្ចឹងអញ្ចឹងអាចថាប្រព័ន្ធពីរនឹងអត់ដូចគ្នាលោកគ្រូបាទ លោកគ្រូមានមានអីចង់ຖາມទេលោកគ្រូឬក៏មានអីចង់លើកឡើងបន្តិចចង់ចេះចេះទេលោកគ្រូអាចលើកឡើងបានបាទបើសិនយើងបង្កើតឧបព័ទ្ធហ្នឹងចង់ឲ្យមានប្រសិទ្ធភាពយើងធ្វើបានតែសំខាន់តែយើងធ្វើទៅវាប៉ះអីខ្លះហើយយើងងត់ស៊ីជំរឿស្ថាប័នរដ្ឋទេអញ្ចឹងការណាយយើងចេះតែធ្វើតែតាពីសហ្នឹងមានបញ្ហាបន្តដល់រដ្ឋដល់អីហ្នឹងទៅវា តែមានបញ្ហាតែបើវិស័យឯកជនខ្ញុំស៊ីជម្រៅច្រើនខ្ញុំដឹងថាវាធ្វើម៉េចដើម្បីមានសិទ្ធិភាពតែរដ្ឋក៏ខ្ញុំមិនហ៊ានទៅនិយាយមិនហ៊ានអីលូកអីជ្រៅដែរបាទនៅលោកមួយចំនួនគាត់នៅទីនេះគាត់អាចដឹងថាតើពេលយើងអនុវត្តឲ្យដោយឯកជនតើវាប៉ះពាល់អីប៉ះពាល់អីចឹងហ្នឹងណាតែបើឯកជនគាត់អាចធ្វើអញ្ចឹងបានទេហ៊ានទៅធ្វើអញ្ចឹងដួលលើនឹងស្របព័ន្ធនឹងដួលហ្មងប្រឹងហើយបន្តមកទៀតតលាក់ដៃអត់បានបើ អាយុជនត្រូវតែ hip hip à power នឹងរហូតបាទអត់អាចទម្លាក់បានទម្លាក់គេឃើញភ្លាមហ្មងអញ្ចឹងត្រូវតែព្រឹងបន្តហើយណាមួយទៀតទម្លាក់ក៏អត់កើតដែរព្រោះប្រះខែជាងព្រឹងដើម្បីឲ្យសម្លាយប្រះខែហ្នឹងគេមានប្រះខែទី12ទី13គេមានប្រាក់លើកទឹកចិត្តប្រឹកអីចឹងណាលោកគ្រូអញ្ចឹងទម្លាក់ដៃអត់កើតទេអញ្ចឹងតែណាធ្លាក់ អត់បាន incentive ហ្នឹងអ្នកខ្លះអា incentive ហ្នឹងបានចរើនជាងប្រាក់ខែនឹងទៀតព្រោះធေါ်ប្រាក់ខែ1000ដុល្លារអានោះបាន1500ទៅលើនឹងទៀតហ្នឹងដល់អញ្ចឹងតម្លាដៃអត់ការទេប្រហែលឆ្នាំគាត់នៅទៅព្រឹងដែរហើយគោលការណ៍របស់ឯកជនមួយជំនួនទៀតគេមានអាលុយគេថាការថែរក្សាបុគ្គលិកហ្នឹងគេធ្វើការចាប់ពី3ឆ្នាំទៅឬក៏1ឆ្នាំទៅតាមអាស្រ័យលឺក្រុមហ៊ុនហ្នឹងគេឲ្យលុយថែមព្រោះធေါ်ថា3ឆ្នាំទៅខ្ញុំអាចឲ្យ5-10%នៃប្រាក់ខែអញ្ចឹងទៅ អឺលុយក្រុមហ៊ុនឲ្យលើហ្មងហើយលើសពីនឹងទៅបានប្រមាណយ៉ាងទៅហើយទោះតែអ្នកឯងសម្រេចបានប្រមាណមិនបានមកយកទៅថែលើដល់ទីទៀតអញ្ចឹងម្នាក់ម្នាក់អាចអាចធ្លាក់ដៃបាននៅបើវិស័យឯកជនណាតែវិស័យរដ្ឋខ្ញុំអត់ស៊ីចម្រើថាតើគេឲ្យឲ្យអញ្ចឹងដែរឬក៏អត់ការវាតម្លៃបុគ្គលិកគេវាតម្លៃមិនទេឬក៏ហានប្រកាសរបស់ក្រសួងចេញមកប្រមាណភាគរយគឺប្របប៉ុណ្ណឹងទាំងអស់គ្នាបើសិនជាចេះអញ្ចឹងមកវាអាចប៉ះពាល់ប៉ះពាល់ទៅដល់អ្នកដែលភឹងផេង ប hmm. hmm. uh, ាទអ្នកប្រឹងក៏បានប៉ណ្ណឹងអ្នកប្រឹងតែមកធ្វើការអញ្ចឹងសោះក៏ឡើងប្រាក់ខែហើយលះហូតដល់អ្នកខ្លះគាត់ថាងប្រាក់ខែរត់ច្រើនច្រើនជាងឯកជនខ្ញុំថាហាមិនគោអញ្ចឹងគាត់ថាបិញច្រើនមិនខ្មិចបើរត់ធ្វើការតែមួយថ្ងៃបានប្រាក់ខែ400នឹងប្រាក់ខែធ្វើការតែពីរថ្ងៃបានប្រាក់ខែ450នឹងបាទហើយយើងធ្វើការឯកជនសឹង30ថ្ងៃពេញបានតែ300នឹងឥឡូវគ្រូគុណមើលអ្នកខ្លះគាត់ចេះលេងអញ្ចឹងណា បាទអញ្ចឹងអាចមកពីប្រព័ន្ធនៃការគ្រប់គ្រងវាផ្សេងផ្សេងគ្នាហើយខ្ញុំអត់ស៊ីជំរើទេបើវាវាមិនអីមិនអីអញ្ចឹងណាលោកហួងមានអីមិនចាក់សំនួរលោកមានអីចង់ចូលរួមទៀតទេឬក៏ចង់បន្ថែមអាចលើកឡើងបានអោឲ្យលោកអបគុណជើងប្រធានគុណរបស់បានបាទបាទបាទអរគុណលោក បាទបាទបាទអរគុណជើនលោកគ្រូទាំងអស់គ្នាអញ្ចឹងកុំភ្លេចរឿង assignment ផងណាខ្ញុំឃើញបានតពីអ្នកឡើយទេដែលបកកើតជាវីដេអូទៅញញមកមកខ្ញុំហើយគាត់ធ្វើបែបហ្នឹងណាហើយលោកគ្រូអាចធ្វើបែបហ្នឹងហើយអាចរៀនសូត្រពីគាត់ហើយខ្ញុំបានយកគាត់ទៅដាក់នៅក្នុង YouTube ហើយអញ្ចឹងលោកគ្រូអាចទៅមើលគាត់តែបើខ្ញុំនឹងដាក់គាត់រហូតអញ្ចឹងខ្ញុំអត់លុបគាត់ចេញទេគាត់ដាក់អញ្ចឹងរហូតអញ្ចឹងទោះបីជា4 10 20ឆ្នាំទៀត30 40ឆ្នាំទៀតក៏គាត់នៅក្នុង YouTube ហ្នឹងដែរទុកឲ្យកូនគាត់មើ ធ្វើ assignment ជាអនុសាវរីយ៍ក្នុងមួយបាទអញ្ចឹងអរគុណចា៎លោកគ្រូទាំងអស់គ្នាខ្ញុំមានប៉ុណ្ណឹងដើម្បីចូលរួមជួបគ្នានៅថ្ងៃស្អែកហើយថ្ងៃស្អែកយើងប្រឡង mid term ផងអញ្ចឹងដល់គ្រូចាំមើលមេរៀនផងឲ្យផងណាបាទអញ្ចឹងអ្នកដែលអត់បានមើលមេរៀនរៀនពីមុនពីមុនមកទេអាចទៅមើលនៅក្នុង YouTube របស់ខ្ញុំខ្ញុំបានផ្សាយចូលក្រុមនឹងហើយបាទដាក់ Wi-Fi លេខ 7B វិចិត្រទៅបាទហើយលោកគ្រូអូសទៅក្នុង playlist តែតកតងជាមួយនឹង median management of chain ហ្នឹងទៅគឺមានតង្ហោឲ្យពី median ទី1ដល់ median ទី3ហើយ median ទី4នេះខ្ញុំនឹងចូលទៅដាក់បន្ថែមទៀតបាទអញ្ចឹងអរគុណចាស់លោកគ្រូទាំងអស់គ្នាជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទ